ទន្សាយបានចោះទៅផឹកទឹកបឹងប្រទះឃើញខ្យងមួយនៅមាត់ទឹកក៏ពោលចំអកឲ្យថាណែបងខ្យងអើយខំប្រឹងកើតមកធ្វើអីដែរបើគ្មានជើងគ្មានដៃនឹងគេសោះអញ្ចឹងធ្វើមិននឹងដើរលេងបានឆ្ងាយឆ្ងាយដូចទីខ្ញុំទៅខ្យងដែលធ្លាប់ដឹងនិស័យរពើរពោចរបស់ទន្សាយក៏ឆ្លៃវិញដោយកលល្បិចថាបងទន្សាយឯងយល់ច្រឡំហើយធ្វើបើខ្ញុំមានខ្លួនមូលដូចជាផ្លែក្រូចដូច្នេះតែខ្ញុំអាចធ្វើដំណើរទៅសុំទឹកអម្រឹតពីព្រះអេសូនៅភ្នំហេមពៀនទៅព្រឹកវេលាល្ងាចមកដល់បឹងនេះវិញបានណាទន្សាយក្រញែងខ្លួនស្រែកថាណាហើយកុំអួតខ្លាំងពេកគ្មានអ្នកណាគេជឿទេកុំថាដល់ទៅភ្នំហេមពៀនវេលាវិញល្ងាចក្រាន់តែរត់ឲ្យតាន់យើងជុំវិញមាត់បឹងនេះក៏រត់មិនតាន់ផងខ្ចងក៏ឆ្លើយទៅវិញទៀតថាបើបងទន្សាយឲ្យមិនជឿថ្នាក់រត់ជាមួយខ្ញុំទៅមិនត្រឹមតែមួយជុំទេទោះជារត់10ជុំមាត់បឹងនេះក៏យើងមិនខ្លាចដែរហើយបើយើងចាញ់បងឯងយើងនឹងឈប់រស់នៅក្នុងបឹងនេះរហូតតែបើយើងឈ្នះបងឯងវិញយើងជាអ្នកមានសិទ្ធិគ្រប់គ្រងបឹងនេះមិនឲ្យបងឯងចោះមកផឹកទឹកបានឡើយទន្សាយក៏ឆ្លើយវិញដោយសន្យាថាបានបើយើងចាញ់បងឯងមិនត្រឹមតែយើងម្នាក់ទេគឺយើងនឹងប្រកាសប្រាប់ទន្សាយទាំងអស់ឲ្យឈប់ផឹកទឹកបឹងនេះចាប់ពីថ្ងៃនេះតទៅគឺសុខចិត្តផឹកតែទឹកសន្សើមជារៀងរហូតទន្សាយបានជាហ៊ានសន្យាមឹងម៉ាត់ដូច្នេះមកពីមើលងីខ្យងថាគ្មានជើងរត់លឿនដូចគេទើបគេមិនជាព្រួយបារម្ភអ្វីឡើយចំណែកខ្យងគ្រាន់តែសន្យាភ្នាល់គ្នាភ្លាមក៏បានលើកសពប្រាប់វងខ្យងដែលជាគូកូនបងប្អូនឯទៀតឲ្យរីបណ្ដាក់គ្នាតាមមាត់បឹងភ្លាមនៅពេលដែលបានចាប់ដើមរត់ទន្សាយរត់របៀបលេងលេងដោយចូលសុំស៊ីចេកត្រសក់ដែលនៅក្បែរក្បែរនោះបណ្ដាលប៉ុន្តែនៅពេលដែលគេស្រែកសួរថាបងខ្យងដល់ណាហើយខ្យងតែងតែឆ្លើយបណ្ដាក់ថាគូគូគូនៅមុខទន្សាយជានិច្ចដោយបឹងនោះធំទន្សាយរត់បានតែ5ជុំប៉ុណ្ណោះក៏ហត់ធ្លាក់អណ្ដាតព្រោះរត់មិនតាន់ខ្យងសោះដោយគេស្រែកសួរដល់ពេលណាខ្យងចេះតែស្រែកគូកនៅពីមុខរហូតទន្សាយខំបង្កើនកម្លាំងបង្កើនល្បឿនរត់ឲ្យបាន5ជុំទៀតតែរត់យ៉ាងណាក៏មិនតាន់ខ្យងដែរព្រោះខ្យងបានបណ្ដាក់គ្នាបំផន់ភ្នែកទន្សាយដែលធ្លាប់ល្បីថាមានប្រាជ្ញាភ្លឺស្វាងនោះឲ្យថិតនៅក្រោយជារៀងរហូតទីបំផុតទន្សាយក៏ចាញ់ប្រាជ្ញាខ្យងហើយឈប់ផឹកទឹកបឹងបដូរមកផឹកតែទឹកសន្សើមរហូតមកដល់សប្តាហ៍ថ្ងៃនេះមួយរដូវប្រាំងរៃតែងតែនាំគ្នាស្រែកច្រៀងបណ្ដាច់សំឡេងលេងទៅតាមព្រៃព្រឹក្សានីនីដែលគ្មាននិតនីពីអ្វីឡើយពេលដែលវាឃើញស្រមោចនាំគ្នាជញ្ជូនគ្រាប់ស្រូវអង្ករយកទៅដាក់ចូលក្នុងរូងរៃក៏សួរថាចោះពួកស្រមោចធ្វើអីមួយថ្ងៃមួយថ្ងៃគ្មានពេលសម្រាប់ឈប់ឈរសោះគួរតែនាំគ្នាមកច្រៀងរាំដូចពួកយើងវិញនេះទៅប្រសើរស្រមោចឆ្លើយទៅរៃវិញថារៃឯងច្រៀងរាំចោះយើងគ្មានពេលទេព្រោះរដូវវស្សាជិតមកដល់ហើយយើងត្រូវតែខំចិញ្ចូនស្បៀងអាហារដាក់ក្នុងរន្ធឲ្យហើយជាស្រេចកុំឲ្យពេលភ្លៀងមកដល់
មានការខ្វល់ខ្វាយព្រោះអត់អាហារនោះរៃឆ្លើយទៅវិញថាចាំបាច់ព្រួយអីដល់ម្លឹងតែភ្លៀងធ្លាក់នៅថ្ងៃណាយើងគួរតែរំជ្រៀងសប្បាយឲ្យបានយូរបំផុតព្រោះឱកាសល្អប្រឹមប្រែងរបៀបនេះដល់រដូវវស្សាមិនមានទៀតឡើយឯរឿងស្បៀងអាហារគ្មានអីគួរឲ្យព្រួយសោះចាំដល់ពេលភ្លៀងធ្លាក់ដំបូងយើងរកតែបន្តិចក៏គ្រប់ស៊ីទៅហើយមកមកមកច្រៀងរាំជាមួយយើងមកទោះបីរីខំនិយាយបញ្ចោះបញ្ចូលយ៉ាងណាក៏ដោយក៏ស្រមោចមិននាំគ្នាមករាំច្រៀងដែរគេនៅតែខំព្យាយាមដឹកនាំជញ្ជូនស្បៀងអាហារមិនហ៊ានឈប់សម្រាកបន្តិចឡើយមិនបានប៉ុន្មានខែភ្លៀងធ្លាក់ជោគចំក៏មកដល់ស្រមោចនាំគ្នាពួនសំងំនៅក្នុងរូងគ្មានព្រួយខ្វល់ពីអ្វីឡើយព្រោះស្បៀងអាហារមានគ្រប់គ្រាន់មិនពិបាកដាស់ស្វែងស្វែងរកពីនេះពីនោះឡើយផ្ទុយទៅវិញកន្លងមកនេះសត្វរីដែលហើរច្រៀងរំរែកសប្បាយពេលនេះធ្លាក់ក្នុងក្តីកង្វល់ជាខ្លាំងព្រោះខ្វះម្ហូបអាហារដោយភ្លៀងធ្លាក់ជោគចំរាល់ថ្ងៃស្បៀងអាហារដែលសល់បន្តិចបន្តួចក៏ត្រូវទឹកលិចអណ្ដែតអន្តរាយអស់និងស្វះស្វែងទៅរកទៀតក៏ពុំបានហើយស្រេកឃ្លានហត់ហើយកាត់ក្តីសោកវិយោគជាខ្លាំងទ្រាំមិនបានរីក៏នាំគ្នាទៅអង្វរសុំខ្ចីស្បៀងអាហារពីស្រមោចតែស្រមោចក៏បានឆ្លើយមកកាន់រីវិញថាយើងគ្មានស្បៀងអាហារសម្រាប់ឲ្យអ្នកខ្ចីទេសូមរីឯងបន្តច្រៀងរំរែកនៅតាមមេឃឈើទៀតចុះសត្វរីមិនត្រឹមតែមិនបានអាហារគឺថែមទាំងបានទទួលនៅពាកចំអកគួរឲ្យខ្មាស់អៀនពន់ប្រមាណកាលពីព្រេងនេះមានបុរសកងវិលគោម្នាក់តែងតែដេញគោមួយវងធំឲ្យទៅស៊ីស្មៅក្បែរជើងភ្នំមួយទីនោះមានស្មៅស្លឹកឈើលាស់ខ្ចីនិងអូថ្លាយងដែលជាទីស្នាក់អាស្រ័យនៃគោទាំងឡាយបុរសកងវិលនោះតែងតែគៀងគោទាំងអស់ឲ្យស៊ីស្មៅមូលគ្នាគាត់ដើរបណ្ដើរច្រៀងបណ្ដើរដោយសប្បាយរីករាយតែម្នាក់ឯងថាសង្ឃវាផ្កាពត្រីដល់ខែរងាអើយខ្ញុំចង់បានប្រពន្ធនៅពេលដែលគាត់កំពុងតែច្រៀងលេងយ៉ាងសប្បាយនឹងដេញគោមួយវងធំនោះខណៈនោះមានកូនគោស្គមតូចជាងគេមួយក្បាលបានដើរគេចចេញពីវងគោរបស់វាព្រោះតែវាស៊ីស្មៅមិនដែរតាន់គោធំធំដោយមានបំណងចង់ទៅកន្លែងដែលសម្បូរស្មៅនិងស្លឹកឈើខ្ចីខ្ចីជាងទីកន្លែងនេះដែលធ្លាប់ទៅស៊ីជារៀងរាល់ថ្ងៃកូនគោតូចនោះបានសំដោយបំណងមែនព្រោះវាបានជួបកន្លែងដែលសម្បូរស្មៅខ្ចីខ្ចីមានរសជាតិឆ្ងាញ់វាសប្បាយចិត្តឥតឧបមាតែវាគិតថាបើម្ចាស់អញឃើញអញគាត់នឹងវាអញដោយដំបងឬអំពាត់ជាមិនខានដូចនេះមានតែអញធ្វើស្រែកស្រន់ស្លោទេដើម្បីកុំឲ្យត្រូវអំពាត់ពេលកូនគោនោះវាគិតដូចនេះរួចហើយវាបានស្រែករោយ៉ាងខ្លាំងខ្លាំងរត់ឆ្លេឆ្លាទំនងដូចជាផិតភ័យយ៉ាងខ្លាំងណាស់ពេលនោះសំឡេងកូនគោបានធ្វើឲ្យគោទាំងឡាយនៅក្នុងហ្វូងព្រមទាំងម្ចាស់របស់វារត់សំដៅមកកាន់សំឡេងយ៉ាងរហ័សដើម្បីមកជួយព្រោះគិតថាក្រែងមានគ្រោះថ្នាក់ដោយសារសាច់មរឹកកាចកាចមកបៀតបៀនតែពេលទៅដល់បុរសកងវៀននោះគាត់គ្មានឃើញអ្វីប្លែកឡើយគាត់បានពោលថាយីអាកូនគោតូចនេះ
មិនក៏វាស្រែកបែរជាស្លន់ស្លោយ៉ាងនេះទៅវិញឯងខំតែផិតភ័យរត់មកជួយតែពេលមកដល់គ្មានឃើញអ្វីសោះអាកូនគោកំហូចនេះយ៉ាប់មែនបន្ទាប់មកគាត់ក៏គៀងគោកំហូចនោះមកចូលក្នុងវងធំវិញរីឯកូនគោតូចវាក៏បានកិច្ចផុតពីតនកម្មដោយបំណងរបស់វាមែនចំណែកកងវាគោក៏ដេញគោទាំងអស់ត្រឡប់មកភូមិវិញនៅពេលល្ងាចដោយសពមួយដងសែកឡើងបុរសកងវាលបានដេញគោទាំងឡាយឲ្យទៅស៊ីស្មៅដោយធម្មតាឯកូនគោតូចនោះវាក៏បានធ្វើការដូចមុនទៀតហើយនីកងវាលក៏រត់ទៅជួយដូចមុនដែរតែពុំឃើញមានអ្វីកើតឡើងសោះគាត់បានពោលតែម្នាក់ឯងថាចំមែនហើយអាកូនគោនេះបើវាចេះតែស្រែកបែរជាស្លន់ស្លោបែបហ្នឹងអើយពិតជាយ៉ាប់មែនហើយចូលចិត្តតែដើរគេចពីគេទៀតលើក្រោយបើធ្វើបែបនេះលើក្រោយបើធ្វើបែបនេះយើងនឹងវាឯងឲ្យដឹងដៃម្ដងថ្ងៃមួយកូនគោកំហូចនោះបានលួចរត់ចេញពីហ្វូងគោដោយសពមួយដងពេលកូនគោកំពុងដើរស៊ីស្មៅយ៉ាងឆ្ងាញ់ដោយភ្លេចមាត់ពេលនោះស្រាប់តែមានខ្លាមួយយ៉ាងធំបោលយ៉ាងលឿនដំរងមករកកូនគោកូនគោបានឃើញខ្លាក៏ប្រឹងរត់យ៉ាងលឿនដែរហើយថែមទាំងស្រែកដូចមុនវារត់ផងស្រែកផងដើម្បីឲ្យគេជួយតែជាគ្រូអាក្រក់ម្ចាស់របស់វាលឺហើយបានគិតថាហើយអាកូនគោកំហូចនេះវាស្រែកស្លន់ស្លោទៀតហើយពិតជារំខានមែនម្ដងនេះឯងមិនរវល់ឡើយឯងចង់ស្រែកអីក៏ស្រែកទៅទៅណាក៏ទៅចុះកំពុងតែជឿសប្បាយផងជឿទៅទៀតសិនសង្កវាអើយផ្កាសារាយប្រពន្ធមេម៉ាយអើយក៏ដូចក្រមុំទីបំផុតទោះជាគោប្រឹងរត់និងប្រឹងស្រែកយ៉ាងណាក៏ដោយគោទាំងឡាយនៅក្នុងហ្វូងព្រមទាំងម្ចាស់របស់វាមិនបានរត់មកជួយដូចមុននោះទេគោក៏ខ្លាចទៅជាចំណីខ្លាយ៉ាងឆ្ងាញ់មាត់ទៅគួរឲ្យអាសូរគោកំហូចនោះជាពន់ពេកទៅហើយមានដំណាលថានៅក្នុងស្រុកសន្ធិមានកហបតីស្ដុកស្ដំដោយទ្រព្យសម្បត្តិម្នាក់ឈ្មោះមោទនៈថ្ងៃមួយមោទនៈកហបតីបានធ្វើដំណើរទៅកំសាន្តនាផ្លូវឆ្ងាយមួយកំពុងតែធ្វើដំណើរកហបតីបានប្រទះឃើញថងប្រាក់ពេញមួយដែលនៅតាមផ្លូវដោយចៃដន្យកហបតីនោះគិតថាអូនេះជាថងប្រាក់ទេតើតើនរណាគេទៅដែលជ្រុះថងប្រាក់នៅទីនេះនោះថងប្រាក់នេះបើអញរើសយកក៏បានដែរប៉ុន្តែឋានៈអញសពថ្ងៃនេះជាគណៈធិបតីទៅហើយការដែលរើសយករបស់គេដែលជ្រុះបែបនេះពិតជាធ្វើឲ្យអាប់អន់កិត្តិយសអញណាស់មិនស័ក្តិសមនោះទេដូច្នេះចាំតែមើលគេមានអ្នកណាមកនឹងហៅឲ្យគេរើសទៅល្អគេនឹងដឹងគុណអញនៅថ្ងៃក្រោយជាមិនខានមួយសន្ទុះក្រោយមកពិតជាកប់ជួនមែនមានបរោះកាប់អស់ម្នាក់បានរែកអស់តាមផ្លូវនោះដែរកំពុងតែធ្វើដំណើរដោយកាន់កំបិតពូថៅនៅជាប់នឹងដៃផងនោះស្រាប់តែមានសំឡេងមនុស្សស្រែកហៅគាត់ថាណែបរោះកាប់អស់ចូលអ្នកមកទីនេះសិនយើងមានអ្វីឲ្យអ្នកប្រញាប់ឡើងអ្នកឯងពិតជាសំនាងហើយណាអូលោកខបដីតាតើលោកហៅខ្ញុំមានការអ្វីទៅខ្ញុំហៅអ្នកពិតជាមានការហើយ
ខ្ញុំមកទីនេះព្រោះតែចង់កំសាន្តធូរអារម្មណ៍ម្ដងនឹងណាណែបុរសកំសត់ខ្ញុំឃើញថាអ្នកមានជីវភាពមិនសូវធូរធារនោះទេខ្ញុំមើលតែសម្ដីបំពាក់ក៏ដឹងដែរនេះជាថងប្រាក់ដែលគេជ្រុះវាមានតម្លៃណាស់អ្នកឯងរើសយកទៅខ្ញុំឲ្យអ្នកឯងថ្ងៃក្រោយអ្នកឯងខ្លាចទៅជាអ្នកមាននឹងគេហើយថងប្រាក់នេះវាមិនសមនឹងខ្ញុំទេត្បិតខ្ញុំមិនខ្វះខាតមិនលំបាកដូចអ្នកឡើយបុរសកັບអស់នៅពេលដែលលឺសម្ដីបែបមគ្គីរបស់មតនៈពោលមកកាន់ខ្លួនដូចនេះអ្នករែកអស់មានសេចក្តីគ្រីក្រោជាខ្លាំងគេបានដកកំបិតចង្អុលមុខមតនៈហើយបានសម្លុតតបទៅវិញថាណែលោកលោកឯងស្មានថាយើងនេះអត់ណាស់ទៅឬត្រឹមតែទៅកັບអស់យើងនៅហៀមពាក់អាវរោមសត្វយ៉ាងថ្លៃរឿងអីយើងទៅរវីរវល់នឹងប្រាក់កំទីកំទីដែលជួសតាមផ្លូវនោះឯរើសយកខ្លួនឯងចុះមតនៈកហបតីនឹកខ្មាស់អៀនក្នុងចិត្តជីខ្លាំងនិងប្រញាប់ប្រញាល់មកសុំទោសអ្នកកັບអស់វិញថាសូមអ្នកអធិស្ឋិតខ្ញុំផងចុះខ្ញុំមើលមនុស្សច្រឡំសូមមេត្តាគុំប្រកាន់អីមិនដឹងថាលោកឈ្មោះអីទេហើយលោកមានឋានៈជាអ្វីអ្នករែកអស់សម្លឹងមុខមតនៈរួចបោះសម្ដីទាំងហួសចិត្តថាឯងជាមនុស្សរាក់កំផែមើលឃើញតែខាងក្រៅនៅមានចិត្តចង់តាំងខ្លួនជាអ្នកក្រាន់បើទៀតរឿងអីដែលយើងត្រូវប្រាប់ឈ្មោះប្រាប់តកូលរបស់យើងឲ្យឯងដឹងនោះពេលនិយាយចប់ហើយបរោះកັບអស់គេក៏សៀតកំបិតទុកវិញហើយរែកអស់បន្តទៅមុខទៀតដោយមិនខ្ចីយកភ្នែកមើលថងប្រាក់នោះឡើយរីឯមតនៈកហបតីបានត្រឹមតែក្តីអាម៉ាស់ប៉ុណ្ណោះរួចក៏បានវិលត្រឡប់មកលំនៅឋានរបស់ខ្លួនវិញទាំងទឹកចិត្តសៅមងព្រោះខ្លួនមិនមែនជាអ្នកដែលបានគិតវែងឆ្ងាយតើទទួលក្តីអាម៉ាស់បែបនេះពីបុរសអ្នកកັບអស់ដែលមិនស្គាល់ឈ្មោះមិនដឹងត្រកូលនេះពីព្រៃនីមានព្រានព្រៃម្នាក់តែចាប់សត្វសារិកាមួយកងោកមួយកុកមួយមកបង្ហាត់ឲ្យចេះលេងល្បែងគឺសារិកាបង្ហាត់ឲ្យចេះនិយាយស្ដីជាភាសាមនុស្សឯកងោកនឹងកុកឲ្យចេះរាំក្បាច់ផ្សេងៗបន្ទាប់មកនីព្រានបានយកសត្វទាំង3នោះទៅថ្វាយព្រះរាជាដើម្បីបានយសស័ក្តិផ្សេងៗពេលទៅដល់ព្រះបរមរាជវាំងព្រះរាជាទ្រង់ត្រាស់សួរថាណែចៅព្រានតើសត្វទាំង3នេះវាចេះធ្វើអ្វីខ្លះក្រាបទូលព្រះអង្គសត្វទាំង3នេះចេះណាស់ដូចជាសត្វសារិកាចេះនិយាយភាសាមនុស្សរីឯកងោកនិងកុកចេះរាំគួរឲ្យចង់គយគន់ណាស់ក្រាបទូលពេលឮដូចនេះហើយព្រះរាជាក៏បង្គាប់បញ្ជាឲ្យនីព្រានយកសត្វទាំង3នោះមកថ្វាយខ្លួនហើយបង្គាប់ឲ្យសត្វទាំងនោះសម្ដែងម្ដងមួយម្ដងមួយពេលនោះព្រានក៏យកសត្វសារិកាមកមុនគេរួចបញ្ជាឲ្យនិយាយសូមក្រាបថ្វាយបង្គំព្រះរាជាបន្ទាប់មកព្រានបានយកសត្វកងោកមកម្ដងដើម្បីបង្ហាញដល់ព្រះរាជាពេលនោះសត្វកងោកបានរាំទៅតាមចំណេះដឹងដែលចេះកន្លងមកព្រះរាជាសັບព្រះតីខ្លាំងណាស់ក៏បញ្ជាឲ្យយកសត្វទាំងនោះទៅដាក់ក្នុងទ្រុងទុកជាព្រះរាជទ្រព្យបន្ទាប់មកទៀតគឺដល់វេនសត្វកុកវិញម្ដងពេលនោះកុកបានគិតថាសត្វទាំងពីរចេះរាំចេះនិយាយថ្វាយដល់ព្រះរាជាហើយព្រះរាជាបានដាក់សត្វទាំងនោះក្នុងទ្រុងទុកជាព្រះរាជទ្រព្យដូច្នេះបើសិនជាអញសម្ដែងចំណេះដឹងថ្វាយដល់ព្រះរាជានោះស្ដេចគង់នឹងចាប់អញដាក់ទ្រង់មិនខានដូច្នេះអញគួរធ្វើជាល្ងង់វិញទើបរួចខ្លួន
នីព្រានបានបញ្ជាឲ្យសត្វកុកសម្ដែងក្បាច់រាំថ្វាយដល់ព្រះរាជាតូនចំណែកឯសត្វកុកពុំបានធ្វើអ្វីនោះឡើយដោយគ្រាន់តែដើរចុះដើរឡើងរួចបញ្ចេញសម្លេងតាមរបៀបជាសត្វពេលឃើញសត្វកុកដើរចុះដើរឡើងនិងបញ្ចេញសម្លេងជារបៀបសត្វនោះព្រះរាជាទ្រង់បង្គាប់ឲ្យនីព្រាននោះស្រាយលែងសត្វកុកនោះទៅដោយមានបន្ទូលថាណែនីព្រានចូលឯងដោះលែងវាទៅសត្វនេះវាមិនចេះដូចជាចៅឯងបានប្រាប់យើងនោះទេករណីថ្លៃពិសេសសូមទានមេត្តាប្រោះដល់ទូបង្គំផងក្រាបទូលទូលបង្គំនឹងដោះលែងសត្វនេះក្រាបទូលពេលនោះសត្វកុកក៏ហើរឡើងលើអាកាសដោយបន្លឺវាចាថាណែមិត្តសំឡាញ់ឯងចេះរំប្រាច់ប្រោកញ៉ាំងឲ្យមនុស្សលោកត្រេកអរជាប់ចិត្តធ្វើឲ្យឯងជាប់ត្រង់តើសភាពបែបនេះល្អមែនទេវាមានតែការទុកក្តីរំខានអញ្ចឹងហើយបានជាយើងមិនសំដែងគឺសូមឲ្យគេស្អប់គេបោះបង់ចោលនឹងបានទៅជួបញាតិសន្តានសារិកានឹងកងងឯងចេះនេះមិនប្រសើរនោះទេព្រោះអីឯងជាប់ត្រង់ដោយសារតែចំណេះដឹងរបស់ខ្លួនពេលកពោដូច្នេះហើយក៏ហៅទៅកាន់ទីឋានតាមចិត្តប្រាថ្នារបស់វាដំណាលថាកាលពីយូរលង់ណាស់មកហើយមានបងប្អូនប្រុសពីរនាក់នៅរួមសុខទុក្ខជាមួយគ្នាបន្ទាប់ពីឪពុកម្ដាយបានស្លាប់ចោលទៅពួកគេទាំងពីរពុំដែលមានភាពល្អកកនឹងគ្នានោះឡើយថ្ងៃមួយពួកគេបាននាំគ្នាទៅរករៀងសិលសាស្ត្រវិជ្ជាពីគ្រូតិសាបាមកដែលល្បីគេឈ្មោះនៅស្រុកឆ្ងាយបរោះបងមានអាយុ19ឆ្នាំរីឯបរោះប្អូនមានអាយុ16ឆ្នាំពេលបានធ្វើដំណើរទៅដល់សំណាក់គ្រូអាចារ្យនោះហើយអ្នកទាំងពីរក៏ឱនលំអនកាយហើយពោលដោយសម្ដីគួរសមថាបបិនលោកគ្រូអាចារ្យត្បិតខ្ញុំទាំងពីរអ្នកបងប្អូនហើយខ្ញុំទាំងពីរបានធ្វើដំណើរចេញទៅពីស្រុកកំណើតមកដល់ទីនេះក្នុងគោលបំណងមកសុំលោកគ្រូអាចារ្យរៀនសិលសាស្ត្រដើម្បីបានចំណេះវិជ្ជាគ្រាន់ជាទីពឹងនៅថ្ងៃក្រោយហេតុនេះសូមលោកគ្រូមេត្តាសន្តោសដល់ខ្ញុំបាទទាំងពីរផងដោយឃើញថាអតចរិតក្មេងទាំងពីរនេះល្អហើយកំព្រាគ្មានទីពឹងផងនោះលោកអាចារ្យតិសាបមោកក៏បានពោលតបថាអូណាមិនអីទេគួរឲ្យអាណិតណាស់ឯងទាំងពីរនេះពិតជាក្មេងល្អមែនអត់ពីម្ដងឪពុកចេះនាំបងប្អូនស្វែងរកចំណេះវិជ្ជាបែបនេះណាស់ហើយចូលពួកឯងនៅទីនេះចុះចាំយើងជួយបង្ហាត់បង្រៀនសិលវិជ្ជាតែពួកឯងត្រូវយកចិត្តទុកដាក់ក្នុងការសិក្សានិងជួយធ្វើកិច្ចការនៅទីនេះផងណាបាទលោកគ្រូខ្ញុំបាទពីអ្នកបងប្អូនសូមអរគុណលោកគ្រូណាស់ដែលសន្តោសប្រោះប្រណីដល់ខ្ញុំទាំងពីរអ្នកនេះបរោះបងប្អូនទាំងពីរក្រោយពីលោកអាចារ្យទីសាបាមោកបានទទួលឲ្យនៅជាមួយគ្នាហើយ
ពួកគេទាំងពីរមានចិត្តរំភើបសប្បាយរីករាយឥតឧបមាហើយយកចិត្តទុកដាក់រៀនសូត្រនិងជួយធ្វើកិច្ចការងារសពបែបយ៉ាងគ្មានការធ្វេសប្រហែសសោះឡើយថ្ងៃមួយបុរសប្អូនឈ្មោះសុថាបាននិយាយទៅកាន់បងប្រុសវាថាបងប្រុសគិតទៅយើងពិតជាសំណាងមែនដោយបានលោកគ្រូក៏មានចិត្តសន្តោសចិត្តល្អជាមួយពួកយើងណាបងមែនហើយប្អូនប្រុសលោកគ្រូពិតជាមនុស្សល្អដែលយើងពិបាកនឹងរកដូចគាត់ណាស់ណាមួយបុណ្យប្រេងពីនេះជួយយិតយងយើងផងបានជាយើងមកជួយលោកគ្រូជាមនុស្សល្អបែបនេះតោះយើងនាំគ្នាទៅធ្វើការទៀតចុះពេលវេលាចេះតែកន្លងទៅលោកអាចារ្យទីសាបាមុខបានមើលឃើញចរិយាមារយាទក្មេងទាំងពីរល្អដូច្នេះគ្មានការប្រែប្រួលសោះឡើយក៏សម្រេចចិត្តលើកកូនស្រីរបស់គាត់ឈ្មោះមុនីរៀបចំផ្សំផ្គុំឲ្យទៅបរោះបងគឺសុដាคล้ายជីប្តីប្រពន្ធបន្តពួយពងវងត្រកូលតទៅក្រោយពីរៀបការរួចគាត់បាននិយាយទៅកាន់សុដាជីកូនប្រសាថាណែសុដាចាប់ពីពេលនេះតទៅកូនមិនមែនជាអ្នកក្រៅទៀតទេគឺជាកូនប្រសារបស់ពុកហើយដូចនេះចូលកូនត្រូវចេះស្រឡាញ់ភរិយារបស់កូនឲ្យបានល្អព្រោះពុកមានតែកូនស្រីនេះម្នាក់ទេម្យ៉ាងទៀតទ្រព្យសម្បត្តិរបស់ពុកទាំងប៉ុន្មានកូនគួរកប់បីគ្រប់គ្រងឲ្យបានល្អឬទេពុកទុកចិត្តលើកូនហើយកុំឲ្យពុកអស់សង្ឃឹមហើយនឹងប្រែប្រួលទៅជាអសារបងណាបាទលោកពុកមិនអីទេកូនមិនធ្វើឲ្យលោកពុកខកបំណងនោះឡើយមួយជីវិតកូនពិតជាមិនអាចសងគុណលោកពុកបានរួចនោះទេចាប់តាំងពីថ្ងៃដែលសុដាបានប្រពន្ធមករវល់តែរីករាយជាមួយនឹងប្រពន្ធហើយម្យ៉ាងទៀតក្នុងចិត្តរបស់គេនឹកគិតចង់បានបុណ្យស័ក្តិធំគឺចង់ក្លាយទៅជាមន្ត្រីធំក្នុងរាជវាំងក៏មិនសូវមានពេលស្និទ្ធស្នាលជាមួយប្អូនប្រុសដូចគ្រាមុនដែរក្រោយមកបុរសជីប្អូនដែលឃើញថាបងប្រុសរបស់ខ្លួនមិនសូវយកចិត្តទុកដាក់មកលើរូបគេដូចគ្រាមុនក៏មានចិត្តក្រៀមក្រំត្បិតខ្លួនពុំតាន់មានគោលដៅច្បាស់លាស់នៅឡើយទាំងមុខរបរនិងគូអនាគតគិតចុះគិតឡើងរឹតតែចង្អៀតចិត្តឡើងទីបំផុតសុថាបានសម្រេចចិត្តចាក់ចេញពីបងប្រុសរបស់គេដោយស្ងៀមស្ងាត់គ្មានអ្នកណាបានដឹងឡើយពេលទៅដល់មាត់ស្ទឹងមួយដោយនៅហត់ពេញមួយថ្ងៃហើយនោះក៏បានចូលទៅសម្រាកក្រោមដើមជ្រៃធំមួយដែលមានម្លប់ត្រឈឹងត្រឈៃបន្ទាប់មកក៏ដេកលក់ទាំងទឹកមុខក្រៀមក្រំយ៉ាងកំសត់ក្រោមដើមឈើជ្រៃនោះទៅជួនពេលរាត្រីនោះសុថាដេកលក់មួយផាំងស្រាប់តែឃើញមនុស្សម្នាក់យ៉ាងធំសម្បើមឈរច្រងាងដៃម្ខាងកាន់ដំបងយ៉ាងធំមួយហើយស្រែកថាណែអានេះមកពីណាបានជាចូលមកកន្លែងអញដោយគ្មានការអោតធូបបូជាអ្វីសោះនោះណាក៏ដោយឲ្យតែចូលមកដល់ទីនេះគឺត្រូវតែគោរពអញបុរសសុថាពេលនោះមានការតក់ស្លុតភ័យញាប់ញ័រឥតឧបមាហើយបានតបទៅកាន់អរិយកាចនោះវិញដោយវាចាទន់ភ្លន់និងការអង្វរលន់តួថាអោលោកតាអើយសូមលោកតាមេត្តាអត់ទោសខ្ញុំផងបាទព្រោះខ្ញុំមានទុកក្រៀមក្រំជាប់តាមខ្លួនបានជាចូលមកជ្រកនៅទីនេះដោយមិនបាននឹកគិតថា
ត្រូវគោរពបូជាបែបណាហើយនេះសូមលោកតាមេត្តាលើកលែងខ្ញុំផងបាទទេអញមិនត្រូវការពីអណិតរបស់អាណាទេវើយអញត្រូវការតែលៀបសក្ការៈដែលបានមកពីការបូជាអញតែប៉ុណ្ណោះបើនោះណាមិនបូជាអញអញត្រូវតែផ្ដន់ទានអ្នកនោះជាមិនខានថាហើយអរិយកាចនោះបានលើកដំបងសិលចង្អុលបរោះកំសត់សុថារួចសោតមុនគាថាមិនយូរប៉ុន្មានកំឡោះសុថាក៏คลายទៅជាដុំថ្មមួយដុំសស្អាតស្ថិតនៅត្រង់ទីដែលឈរនោះឯងរីឯអរិយកាចនោះក៏បានអន់ថយបាត់ខ្លួនពេលនោះដែរចំណែកនិយាយពីបងសុដាវិញក្រោយពីដឹងថាប្អូនរបស់ខ្លួនបានចាក់ចេញដោយស្ងៀមស្ងាត់យ៉ាងនេះក៏នឹកគិតដល់ប្អូនត្បិតធ្លាប់កំសត់កំរជាមួយគ្នារួចក៏និយាយនឹងប្រពន្ធថាអោអូនអើយបងមានតែបងប្អូនពីរនាក់ក្រោយពីពុកនិងម៉ែក៏ស្លាប់ទៅបងនិងប្អូនបានហែឆ្លងកាត់ឧបសគ្គច្រើនណាស់ជាមួយនឹងគ្នាតែពេលនេះប្អូនប្រុសរបស់បងវាបានចាក់ចេញពីបងតែមិនដឹងមូលហេតុច្បាស់លាស់ធ្វើឲ្យបងបារម្ភណាស់បងមិនដឹងជាគេទៅទីណានោះទេបងគិតថាសូមអូននឹងលោកពុកទៅតាមរកប្អូនហើយចាស់បងប្អូនរបស់បងក៏ដូចជាប្អូនរបស់ខ្ញុំដែរខ្ញុំក៏មានចិត្តអាណិតស្រណោះគេណាស់ដូចជាបងអញ្ចឹងសូមបងទៅតាមរកប្អូនឲ្យឆាប់ឃើញណាចឹងណាយ៉ាងណាសូមបងកុំភ្លេចផ្ដល់ដំណឹងឲ្យអូនផងចាំអូនទៅជម្រាបពុកតាមក្រោយទៅចុះបងសូមឲ្យបានសេចក្តីសុខតាមផ្លូវសុដាបានដើររកប្អូនអស់រយៈពេលជាច្រើនថ្ងៃគ្រប់ច្រកលហកតាមបណ្ដាភូមិស្រុកតែរកមិនឃើញសោះអស់កម្លាំងពេកក៏ដើរឆ្ពោះទៅកាន់ស្ទឹងមួយដែលមានដើមជ្រៃធំនោះដើម្បីសម្រាកយកកម្លាំងហើយក៏បានឃើញដុំថ្មមួយយ៉ាងសស្អាតមានទំហំប៉ុនមនុស្សដូចជាកំពុងឈររងចាំអ្វីមួយសុដាយកដៃស្ទាបអង្អែលតែមិនដឹងថាថ្មនោះគឺជាប្អូនរបស់គេឡើយរួចក៏បានអង្គុយផ្អែកគល់ជ្រៃបិទភ្នែកនឹកគិតដល់ប្អូនទាំងលងលក់មួយផែងខណៈនោះស្រាប់តែអរកាចចេញមកសំឡុតនិងគំរាមដូចមុនទៀតដោយពោលវាចាថាណែអើឯងជាអ្នកណាមកដល់ទីនេះហើយមានការគួសមនឹងអញសោះដូច្នេះអញត្រូវតែផ្ដន់ទីឯងឲ្យអន្តរាយនៅពេលនេះអោលោកតាអើយមេតាខ្ញុំផងខ្ញុំធ្វើដំណើរស្វែងរកប្អូនរបស់ខ្ញុំដែលបាត់ខ្លួនជាច្រើនថ្ងៃមកហើយមិនដឹងថាវានៅទីណានោះទេតើលោកតាបានឃើញប្អូនរបស់ខ្ញុំដែរឬទេសូមជួយប្រាប់ខ្ញុំផងទេអញគ្មានឃើញប្អូនណាទេបើឯងចង់ឃើញចង់ជួបប្អូនឯងនោះចាំអញជួយឲ្យជួបបានគឺដុំថ្មដែលឯងចូលចិត្តនេះហើយជាប្អូនរបស់ឯងនោះថាតែប៉ុណ្ណោះអរិយកាចនោះបានលើកដំបងសិលចង្អុលទៅសុដាដោយសូត្រមន្តគាថាដូចមុនទៀតសុដាក៏បានคลายទៅជាដើមស្លាមួយរំពេចដោះក្បែរដុំថ្មដែលជាប្អូនគួរឲ្យអាសូរពន់ពេកថ្លែងពីភរិយាដែលបាត់ប្តីយូរពេកក៏បានលីឪពុកមកតាមរកប្តីតែរកចង្ណាក៏មិនឃើញឡើយនាងដើរឆ្លងកាត់ព្រៃកាត់វាលតែម្នាក់ឯងមានតែសត្វសាហាវយំខ្នងជាគ្នាប៉ុណ្ណោះ
នាងដាដាទៅក៏បានទៅដល់មាត់ស្ទឹងនិងដើមជ្រៃធំនោះទៀតហើយបានឃើញដើមស្លាលូតលាស់ល្អបែកមែកធាងមានផ្លែផ្កាសំយោផ្កាក្បែរដុំថ្មនោះនាងបានតម្រេតខ្លួនគេងនៅក្រោមដើមស្លានោះលងលក់មួយសន្ទុះស្រាប់តែអរិយកាចង្រៃដដែលនោះវាចេញមកសំឡុតនាងទំនងដូចមុនទៀតថាយើនាងឯងជាអ្នកណាហ៊ានចូលមកកន្លែងយើងផងឯងអញត្រូវតែបំផ្លាញជីវិតនាងឯងក្នុងពេលនេះនាងបានពោលអង្វរអរិយកាចង្រៃនោះដោយពោលពាក្យថាសំលោកមេត្តាអនុដល់នាងខ្ញុំផងចុះត្បិតខ្ញុំនេះមកតាមរកប្តីនឹងប្អូនថ្លៃមិនឃើញសោះមុននឹងខ្ញុំស្លាប់បើលោកតាដឹងសូមជួយប្រាប់ខ្ញុំផងបើខ្ញុំបានជួបប្តីនឹងប្អូនហើយខ្ញុំសុខចិត្តបូជាជីវិតមិនស្ដាយទេអរិយកាចង្រៃចិត្តឫស្យាអត់ធមេត្តានោះបានពោចំអកមកនាងមុនីវិញថាបើនាងឯងចង់ជួបប្តីនឹងប្អូនថ្លៃរបស់នាងវិញមិនអីទេចាំអញបំពេញបំណងឲ្យនាងចុះដើមសាលានេះហើយជាប្តីរបស់នាងឯដុំថ្មនេះគឺជាប្អូនថ្លៃរបស់នាងណ៎ហើយចុះអញនឹងឲ្យនាងបានណែបណិតជាមួយនឹងប្តីរបស់នាងទៀតអរិយកាចង្រៃឥតមេត្តាក្រំតែថារួចដូច្នោះក៏លើកដំបងចង្អុលមករូបនាងដោយសូត្រវេទមន្តគាថាដូចមុនទៀតនាងក៏คลายទៅជាដើមម្លូវាឡើងលើដើមស្លាមានស្លឹកខៀវខ្ចីមួយរំពេចអរិយកាចនោះក៏អន់ថយបាត់ខ្លួនទៅចំណេក្រោយមកមានព្រះរាជាមួយអង្គបានជាងមកដល់កន្លែងនេះជាមួយនឹងពលសេនាយោធាជាច្រើនហើយបានជាងចូលទៅក្នុងទីសម្រាប់ទីនោះក៏តូតឃើញដើមស្លាដើមម្លូនិងដុំថ្មសស្អាតដោះលូតលាស់ប្រតិយលើគ្នាគួរឲ្យចង់គយគន់ដោយឃើញហេតុដូច្នេះហើយក៏បានសាកសួរទៅអ្នកស្រុកភូមិក្បែរនោះអ្នកស្រុកភូមិដែលនៅក្បែរនោះបានដឹងរឿងបានទូលដល់ព្រះរាជាសព្វគ្រប់ក្រោយមកពីការជ្រាបហើយព្រះអង្គធ្វើការពិសោធន៍ដោយឲ្យអាមាត្យយកស្រាមកហើយបេះផ្លែស្លាបេះស្លឹកម្លូយកទៅដាក់ពីលើដុំថ្មសស្អាតនោះរួចចាក់ស្រាស្រោចពីលើវត្ថុទាំង3ក្នុងគ្រានោះវត្ថុទាំង3ក៏រលីជាទឹកមានពណ៌ក្រហមដូចជាឈាមហូរធ្លាក់ចុះទៅលើផ្ទៃធរណីមួយរំពេចព្រះរាជាដោយឃើញឧបតវៈហេតុចម្លែកយ៉ាងនោះទ្រង់ក៏ឆ្វែងយល់ថាអ្នកទាំង3កាលពីជាតិមុនគឺស្រឡាញ់គ្នាណាស់បានជាជាតិនេះនៅតែរួមធាតុជាមួយនិងរស់ជាតិជាមួយគ្នាយ៉ាងនេះទៀតក្រោយមកទ្រង់បានបញ្ញត្តិឲ្យអ្នកនគរយកដើមស្លាម្លូយកទៅដាំគ្រប់ផ្ទះហើយបើមានពិធីមង្គលអ្វីមួយនោះត្រូវយកស្លាម្លូនេះជានិមិត្តរូបកុំបីខានរីឯថ្មវិញអ្នកស្រុកយកទៅដុតធ្វើកំបោរទុកសម្រាប់បរិភោគជាមួយស្លាម្លូរហូតមកដល់សពថ្ងៃនេះThank you.
ីព្រេងនីមានខ្លាមួយបានត្រាច់ចរកាត់វាលជល់ព្រៃរកចំណីអាហារមិនយូរប៉ុន្មានខ្លាក៏បានមកពើប្រទេសនឹងកសិករម្នាក់កំពុងតែភ្ជួរស្រែនៅក្បែរមាត់ព្រៃមួយពេលនោះខ្លាឃើញកសិករវាយបង្ខំក្របីឲ្យអស់នឹងកលទាំងកណ្ដាលថ្ងៃត្រង់រួចវាគិតថាយីហេតុអ្វីបានជាសត្វក្របីទាំងពីរនេះវាព្រមឲ្យកសិករនេះប្រើវាដូច្នេះមានមៀតធំប៉ុណ្ណឹងដែរបដិសក៏ល្ងងម្លេះនៅពេលកសិករបានដោះក្របីពីនឹមឲ្យស៊ីស្មៅខ្លាក៏បានដើរសំដៅទៅចិត្តក្របីទាំងពីរហើយសួរថាណែបងក្របីទាំងពីរតើបងទំនេរខ្លាំងណាស់ទៅឬទៅមកឲ្យមនុស្សប្រើវាយដំគួរឲ្យខ្លាចយ៉ាងនេះក្របីទាំងពីរអៀងបណ្ដាលនិយាយតបទៅខ្លាបណ្ដាលថាបងខ្លាអើយមនុស្សត្បិតតែតូចប៉ិតប៉ុន្តែមនុស្សគេមានប្រាជ្ញាណាស់បងក្របីចោះប្រាជ្ញានោះជាអ្វីទៅវាមានរូបរាងដូចម្ដេចទៅប្រាជ្ញាគឺប្រាជ្ញាហើយបើបងចង់ដឹងកាន់តែច្បាស់បងចូលទៅសួរមនុស្សខ្លួនឯងចោះនឹងបានដឹងហើយអញ្ចឹងក៏បានទៅសួរចង់ដឹងមើលអូសួស្ដីបងកសិករខ្ញុំដូចជាឆ្ងល់ណាស់ព្រោះខ្ញុំឮក្របីប្រាប់ថាបងជាមនុស្សមានប្រាជ្ញាណាស់តើប្រាជ្ញានោះជាអ្វីទៅហើយប្រាជ្ញានោះនៅឯណាសូមប្រាប់ខ្ញុំផងបានទេអូខ្លាទេឬខ្ញុំស្មានថាជានរណាបើឯងចង់ដឹងពីប្រាជ្ញាខ្ញុំខ្ញុំមិនកំណាញ់នោះទេខ្ញុំនឹងឲ្យឯងមើលឲ្យឯងឃើញនឹងឲ្យឯងដឹងបានប៉ុន្តែពេលនេះខ្ញុំភ្លេចយកមកតាមខ្លួនទៅហើយចាំខ្ញុំទៅយកឲ្យផ្ទះសិនណាប៉ុន្តែបើខ្ញុំទៅឯងមិនស៊ីក្បីខ្ញុំអស់នឹងពីនឹងទៅហើយឬដូច្នេះធ្វើបដិសេធទៅដើម្បីបានប្រាជ្ញាឲ្យឯងមើលខ្លានឹកអក្នុងចិត្តណាស់ដោយបានឮមនុស្សប្រាប់ថានឹងចែកប្រាជ្ញាឲ្យខ្លួនបានឃើញដូច្នោះវាក៏និយាយថាចូលបងទៅយកប្រាជ្ញាពីផ្ទះមកចុះខ្ញុំនៅទីនេះរងចាំខ្ញុំសន្យាខ្ញុំមិនប៉ះពាល់ក្បីបងនោះឡើយក្រតែនិយាយបែបនេះខ្ញុំមិនជឿទេព្រោះបើខ្ញុំទៅបាត់អ្នកឯងស៊ីក្របីខ្ញុំអស់ហើយអ្នកឯងទៅបាត់តើឲ្យខ្ញុំបានអ្វីធ្វើស្រែបន្តទៀតមិនបានទេមិនបានទេបើឯងចង់ឃើញប្រាជ្ញាខ្ញុំតលតែអ្នកឯងឲ្យខ្ញុំចងសិនណាចាំខ្ញុំមកវិញខ្ញុំនឹងស្រែអ្នកឯងតើយល់ព្រមទេហេតុតែចង់ឃើញប្រាជ្ញារបស់មនុស្សព្រមឲ្យកសិករនោះយកខ្សែមកចងផ្អោបទៅនឹងគល់ឈើយ៉ាងជាប់ពេលខ្លាជាប់ចំណងកសិករសើចតិចតិចរួចនិយាយទៅកាន់ខ្លាថាណែខ្លាតើឯងពិតជាចង់ឃើញនឹងចង់ដឹងពីប្រាជ្ញាមនុស្សមែនឬបាទពិតជាចង់ឃើញណាស់ទើបខ្ញុំព្រមឲ្យបងកសិករចងខ្ញុំនឹងណានេះហើយប្រាជ្ញារបស់មនុស្សឯងឃើញប្រាជ្ញារបស់អញហើយឬនៅហ៎ឯងចាញ់ប្រាជ្ញាយើងហើយណាកសិករឃើញថាខ្លារើខ្លួនលែងរួចពេលនោះកសិករបានយកចំបើងមកដាក់ជុំវិញខ្លារួចយកភ្លើងមកអុជចំបើងនោះខ្លាក្តៅខ្លាំងខំប្រឹងរើបំរះនិងស្រែករោយ៉ាងខ្លាំងរីឯក្របីឃើញដូច្នោះប្រឹងសើចរមៀលខ្លួនមិនបានជីចេះកឹតក៏ដួលបាក់ថ្មិញលើអស់រហូតដល់សពថ្ងៃនេះឯខ្លាពេលភ្លើងឆេះបណ្ដាលប្រឹងរើបណ្ដាលចំណងក៏ឆេះដែរជាឱកាសល្អខ្លាក៏បានរត់រួចខ្លួនរួចក៏បានរត់ចូលទៅក្នុងព្រៃបាត់ទៅ
ចាប់តាំងពីពេលនោះមកខ្លាក៏មានឆ្នោតបង្កងបង្កងខ្មៅវែងវែងដូចស្នាមភ្លើងរោលឆេះជាប់នៅលើខ្លួនរហូតមកដល់បច្ចុប្បន្ននេះកាលពីព្រេងនេះមានបុរសម្នាក់បានរៀនចេះចប់វិជ្ជាខាងព្យាបាលពស់ពឹសថ្ងៃមួយបុរសនោះដើរទៅជួបនឹងខ្លាមួយក្បាលដែលដេកស្លាប់នៅលើមាត់ដុនអាសេរពឹសដោយកើតមានក្តីអាណិតនិងមានទឹកចិត្តសប្បុរសធម៌បុរសនោះគិតនៅក្នុងចិត្តហើយនិយាយតែម្នាក់ឯងថាយីខ្លានេះហេតុអ្វីបានជាម្តេចស្លាប់ដូច្នេះអូដោយសារតែពឹសពស់ទេតើហាមិនអីនោះទេបើអញ្ចឹងមានតែអញដាក់ថ្នាំព្យាបាលឲ្យជាទៅចុះបុរសនោះដាក់ថ្នាំបន្សាបពឹសពោះឲ្យខ្លាបានជាដូចដើមតែក្នុងពេលនោះនៅពេលដែលខ្លាបានដឹងខ្លួនហើយរួចវាក៏និយាយថាអញដេកសុកសុកហេតុអ្វីក៏បានជាមកធ្វើឲ្យអញភ្ញាក់ពីដំណេកហែងហែងជាអ្នករំខានអញហើយធ្វើឲ្យខ្លួនរបស់អញប្រឡាក់ខ្លួនមិនល្អទៀតពេលនេះអញត្រូវតែប្រហារឯងហើយទើបសមនឹងកំហុសរបស់ឯងទេខ្ញុំមិនបានរំខានអ្នកទេផ្ទុយទៅវិញខ្ញុំបានជួយអ្នកឲ្យក្រននឹងរស់ឡើងវិញទេតើត្បិតខ្ញុំឃើញអ្នកត្រូវពោះពឹសខំទើបខ្ញុំខំជួយសង្គ្រោះហេតុអ្វីបានជាមកចោទខ្ញុំខុសទំនងបែបនេះតើទង្វើនេះគួរសមដែរឬទេអញមិនបានហៅឯងឲ្យមកជួយអញនោះទេប៉ុន្តែអញចាំបានថាខ្លួនអញគឺដេកនៅទីនេះគ្មានប្រឡាក់អ្វីឡើយហើយម្យ៉ាងទៀតអញកំពុងតែដេកលក់ស្រួលផងតែឯងមកធ្វើឲ្យអញដាច់សបិនអស់អ្នកណាមិនខឹងអញត្រូវតែស៊ីឯងជាអាហារទៅបានបើអញចង់ស៊ីអញអញមិនថាអ្វីនោះទេប៉ុន្តែពេលនេះអញមិនអស់ចិត្តឡើយអញត្រូវតែទៅរកអ្នកច្បាប់ដើម្បីជួយដោះស្រាយរោគខុសត្រូវសិនបើសិនជាដោះស្រាយហើយឃើញថាអញខុសអញសុខចិត្តឲ្យអញស៊ីមិនស្ដាយជីវិតនោះទេទៅក៏ទៅចុះបុរសនឹងខ្លាក៏នាំគ្នាដើរទៅរកអ្នកកាត់ក្ដីបុរសបានឃើញសេះនឹងគោត្រេកអរណាស់ព្រោះគាត់ថាសត្វទាំងពីរនេះស្លូតបូតមានចិត្តធម៌នឹងជួយរំដោះទុក្ខដល់ខ្លួនជាមិនខានបុរសនោះក៏បាននិយាយពីដំណើររឿងទាំងអស់ប្រាប់ទៅសេះនឹងគោឲ្យបានជ្រាបលុះសត្វទាំងពីរស្ដាប់រួចហើយរួចគិតថាតាមពិតទៅរឿងនេះបុរសនោះពិតជាមានចិត្តល្អខ្លាំងណាស់ព្រោះបានជួយខ្លាប៉ុន្តែបើអញកាត់ឲ្យខ្លាចាញ់ថ្ងៃក្រោយអញមិនបានសុខនោះទេ
ខ្លានឹងស៊ីអញជាមិនខានបើដូច្នេះអញត្រូវតែបាត់ភ្នែកបាត់ច្មោះយករួយខ្លួនមួយគ្រាសិនទៅទៅបានពេលគិតដូច្នេះរួចសេះនឹងគោក៏កាត់ក្តីថាណែបុរសរឿងនេះឯងពិតជាខុសហើយព្រោះខ្លាគេដេញនៅសក់សក់ទៅធ្វើឲ្យគេភ្ញាក់នេះមិនត្រឹមត្រូវទេណាពិតមែនហើយកាលនេះពិតជាអញ្ចឹងមែនខ្លាត្រូវស៊ីបុរសឯងហើយពេលនោះពេលដែលបានឮសេះនឹងគោកាត់ក្តីឲ្យខ្លួនចាញ់បែបនេះក៏មានចិត្តទោទុំនិញសើមងឥតឧបមាហើយក៏បានពោអង្វរទៅដល់ខ្លាថាអោលោកខ្លាអើយខ្ញុំមិនតន់អស់ចិត្តនោះទេនៅក្នុងរឿងក្តីនេះខ្ញុំសូមលោកខ្លាទៅជួបសុភាទន្សាយដើម្បីឲ្យជួយដោះស្រាយរឿងនេះម្ដងតើបានទេអឺទៅណាក៏ទៅទៅប៉ុន្តែអញអនុញ្ញាតឲ្យបានតែម្ដងនេះទេជីលើកចុងក្រោយបាទតែម្ដងនេះទៀតទេបើខ្ញុំនៅតែចាញ់ខ្ញុំនឹងប្រគល់ជីវិតជូនលោកជាមិនខានបន្ទាប់ពីខ្លានិងបុរសបានធ្វើដំណើរទៅកាន់សំណាក់សុភាទន្សាយសុភាឃើញក៏យល់ហេតុការណ៍ហើយក៏បានសួរទៅដល់ក្ដីរាក់ទាក់ថាអូបងខ្លាណែបុរសតើអ្នកទាំងពីរមានរឿងអ្វីទៅបានជាមករកខ្ញុំដល់ទីនេះគឺមានរឿងដឹងណាទុកឲ្យបុរសនេះនិយាយប្រាប់ចុះបុរសនោះក៏និយាយពីរឿងហេតុការណ៍ដែលបានឃើញក៏ដូចជាបានជួបទៅប្រាប់ហេតុការណ៍នោះឲ្យសុភីទន្សាយយល់សុភីទន្សាយពេលបានស្ដាប់ចប់សព្វគ្រប់ហើយក៏និយាយថាបងខ្លាតើបងអាចទៅរកកន្លែងកាត់ហែកជាមួយខ្ញុំនិងបុរសនេះបានទេបានបានតើពេលទៅដល់ទន្សាយនិយាយទៅកាន់ខ្លាយ៉ាងយងខ្នងនោះថាតើបងដេកត្រង់ណាសូមបងដេកឲ្យខ្ញុំមើលម្ដងទៀតទៅមើលខ្លាក៏ដើរទៅដេកចំលើរុនពោះឲ្យទន្សាយមើលពេលនោះពស់ធំក្លិនខ្លាក៏បានលូនចេញពីរុនមកចិត្តខ្លានោះស្លាប់បាត់ទៅហើយទន្សាយក៏និយាយជាមួយនឹងបុរសនោះថាថ្ងៃក្រោយបើអ្នកចង់ជួយអ្នកណាត្រូវពិចារណាឲ្យបានវែងឆ្ងាយតើមិនមានបញ្ហាឬទុកទោសអ្វីកើតឡើងដល់ខ្លួនដឹងទេបាទខ្ញុំសូមអរគុណបងសុភីទន្សាយហើយដែលបានជួយយកអាសាដល់ខ្ញុំបើសិនជាគ្មានបងទេខ្ញុំប្រកាសជាស្លាប់មិនខានដោយសារតែអាសត្វរមើសគុណនេះខ្ញុំនឹងចងចាំនូវអ្វីដែលបងបានណែនាំខ្ញុំនៅពេលនេះពីព្រេងនេះមានបុរស២នាក់ម្នាក់ខ្វាក់ម្នាក់ខ្វិននៅបំរើគេដោយម្ចាស់ចាវាយនោះកាចពេកហើយបុរសទាំង២នាក់នោះគឺជាមិត្តភក្តិជិតស្និទ្ធនឹងគ្នារួចក៏បបួលគ្នាគិតថាណែអាខ្វិនយើងទាំង២នាក់សពថ្ងៃដូចជាពិបាកណាស់ធ្វើការបំរើគេហើយគេធ្វើបាបយើងទៀតដូចនេះយើងគួរគិតនាំគ្នារត់ចេញពីទីនេះទៅទើបមានសេរីភាព
តើឯងយល់យ៉ាងម៉េចដែរមែនហើយគ្នាក៏គិតដូចឯងដែរប៉ុន្តែយើងទាំងពីរអ្នកសត្វតែពីការតើយើងគួរចាក់ចេញពីទីនេះដល់របៀបណាទៅសម្លាញ់នៅផ្ទះចិត្តគ្នាគឺមានទុកមួយស្ថិតនៅក្នុងកំពង់ទឹកពេលយប់ស្ងាត់យើងនាំគ្នាចែកទុកនោះរត់ទៅវាជាការស្រេចហើយម្ចាស់យើងភ្ញាក់ឡើងរោគយើងទាំងពីរមិនឃើញនោះទេដល់ពេលនោះយើងទៅដល់ស្រុកឆ្ងាយបាត់ហើយពេលប្រលប់ជប់ស្ងាត់មកដល់អ្នកទាំងពីរក៏នាំគ្នាចុះកាន់ទូកដល់អង្គុយមកខាងម្នាក់ទល់មុខគ្នារួចក៏នាំគ្នាចាប់ច្រវាទូកចែវចុះចែឡើងទូកវិលនៅតែនៅកន្លែងដដែលមិនទៅមុខសោះព្រោះគេទាំងពីរអ្នកមិនដឹងពីរបៀបចែវទូកម្យ៉ាងពួកគេមិនបានស្រែកសារដែលគេចង់ទូកនោះផងលូចិត្តភ្លឺមករងាវអន្តើនៅលើសំឡេងតាវ៉ៅយំផ្ទៃមេឃភ្លឺព្រាលព្រាលពីទិសខាងកើតទៅអាខ្វាក់អាខ្វិនយីអាខ្វាក់កំពង់ទឹកនេះដូចកំពង់ទឹកនៅស្រុកយើងម្ល៉េះបេះបាត់តែម្ដងវើយឯងមើលចុះឯងមិនកុហកឯងទេណាឯងដឹងថាអញមើលមិនឃើញហើយនៅឯងមើលទៀតទេបើតាមដែលយើងប្រឹងអុំនៅមួយយប់ហើយវាសមតែដល់ស្រុកគេឆ្ងាយពីកន្លែងនេះដែលយើងធ្លាប់រស់នៅមែនទេអឺមែនហើយតែមើលនេះគឺកំពង់ទឹកក្បែរផ្ទះចៅហ្វាយរបស់យើងទេតើអាខ្វាក់ពេលព្រឹកព្រលឹមចៅវៃនីនៃបរិទាំងពីរក៏ដើរមកដល់កំពង់ទឹកបានឃើញអាខ្វាក់និងអាខ្វិនអង្គុយលើទូកក៏ដឹងថាបរិទាំងពីរនោះមានបំណងចង់រត់ក៏ហៅឡើងមកលើគោកហើយឲ្យនៅបំរើដដែលលុយយឺយឺបន្តិចមកអ្នកទាំងពីរក៏គិតគ្នាសាជាថ្មីថាណែអាខ្វាក់កាលពីមុនយើងរត់តាមផ្លូវទឹកមិនបានម្ដងនេះយើងនាំគ្នារត់តាមផ្លូវគោកវិញទៅតើឯងយល់យ៉ាងម៉េចដែរសម្លាញ់អឺល្អដែរតែអញមើលមិនឃើញអីផងធ្វើយ៉ាងម៉េចអាចដើរបានឆ្ងាយទៅវិធីងាយទេឯងឲ្យគ្នាជីកឯងទៅខ្ញុំជាអ្នកចង្អុលបង្ហាញផ្លូវយើងច្បាស់ជាអាចរកផ្លូវចេញពីទីនេះដែលសុវត្ថិភាពជាពំខានពេលយកមកដល់អាខ្វាក់អាខ្វិនក៏ឡើងជីកហើយធ្វើដំណើរចាក់ចេញយ៉ាងស្ងៀមស្ងាត់អ្នកទាំងពីរទៅម្ដងនេះម្ចាស់របស់ពួកគេតែមិនទាន់ឡើយ3ថ្ងៃក្រោយមកនីខ្វាក់និងនីខ្វិនក៏បានទៅដល់ស្រុកមួយដែលស្រុកនោះមានខ្លាកាយសាហាវមួយក្បាលតែងចូលមកយីយីដល់អ្នកស្រុកអ្នកភូមិនីខ្វាក់សួរនីខ្វិនថាមកដល់ស្រុកនេះហេតុអីក៏ស្ងាត់ឈឹងបាត់ដឹងអាខ្វិនយើងចូលសួរឯងតើមើលតើមានរឿងអីកើតឡើងទៅអឺមែនហើយដូចជាស្ងាត់ចម្លែកណាស់តោះយើងទៅមុខបន្តិចទៀតតើមើលអូលោកពូហេតុអីបានជាភូមិស្រុកនេះព្រលឹមមិនតន់ស្ងាត់ផងគ្មានសម្លេងមនុស្សម្នាក្មេងខ្មាំងអីសោះអញ្ចឹងគឺវាប្លែកខុសធម្មតាណាស់តើពូអាចប្រាប់ខ្ញុំបានទេអូពូប្រុសទាំងពីរអើយស្រុកភូមិនេះគឺមានខ្លាកាចសាហាវណាស់វាតែងតែចូលមកបៀតបៀនយើងជារៀងរាល់ថ្ងៃឲ្យតែពេលចិត្តយកនោះគឺវាមកហើយណាស់ខ្មួយដូច្នេះខ្មួយប្រញាប់ឡើងលើផ្ទះបងពូណាប្រយ័ត្នមានគ្រោះថ្នាក់អូអញ្ចឹងទេអីក្លែមិនខ្លាចផងតើខ្លាចអីខ្លានោះអាខ្វាក់ពូបែបនេះសัตว์ខ្លាដែលកំពុងពួនចាំប្រមាញ់សัตว์ឬក៏មនុស្សនៅខាងក្រៅផ្ទះបានគិតថាយីអីក៏ចម្លែកណាស់គេធ្លាប់តែខ្លាចអញឥឡូវនេះគេបាយខ្លាចសัตว์ក្លែទៅវិញចុះអាសัตว์ក្លែនោះវាមានរូបរាងយ៉ាងណាទៅណោះអញចាំមើលវាទៅមើលអាខ្វាក់អញដើរទៅមុខបន្តិចបានទេនឹងទៅដល់រោងគោគេហើយយើងត្រូវលួចគោអ្នកភូមិនេះទើបមានគោជាកម្លាំងក្រន់ធ្វើស្រែនឹងគេចាំអញចាំភ្លើងទីនេះឲ្យ
អាខ្វាក់ដើរទៅមុខសន្សឹមសន្សឹមយកដៃស្ទាបស្ទាបទៅប៉ះចំនឹងសត្វខ្លាដែលកំពុងតែក្រាបចាំមើលសត្វឃ្លេដោយវានឹកស្មានថាអាខ្វាក់នេះហើយគឺជាសត្វឃ្លេទើបវាមិនហ៊ានកម្រើកខ្លួនឡើយចំណែកនេះខ្វាក់យកដៃស្ទាបសត្វខ្លាទាំងពីរក្បាលរោដល់ជើងខ្លាហើយវានិយាយថាអើនេះចំល្អណាស់ណូបានគោក្រាលមួយហើយមិនទាន់ដោះស្នែងហើយធាត់ទៀតអឺអាខ្វិនយកខ្សែអញប្រញាប់ឡើងអញយកគោនេះឲ្យបានអញនឹងចោះច្រមុះវាយកខ្សែអញអញនឹងចោះច្រមុះវាបានណាអាអាអាខ្លាមិនមែនគោឯណាបើអញខ្លាចយកតែខ្សែអញមកប្រញាប់ឡើងអាគោក្រាមួយនេះវាស្លូតណាស់វើយតែប៉ុណ្្នឹងយើងបានគោធ្វើស្រែហើយអាខ្វិនបោះកន្ទុយខ្សែទៅឲ្យអាខ្វាក់ក៏ចាប់កន្ទុយខ្សែរកចូលច្រមុះខ្លាខ្លាឈឺវាក៏ស្ទុះបោលដរត់យ៉ាងលឿនចូលព្រៃបាត់ពេលនោះអាខ្វាក់ស្រែកថាអាខ្វិនជឿស្ទាក់អានៅកូនក្រោយវារត់ត្បាត់ហើយឲ្យលឿនឡើងជឿស្ទាក់វាឲ្យវាទៅចុះមិនបាច់ដេញទេយើងបន្តដំណើរទៅមុខទៀតទៅក្រែងមានម្ចាស់យើងតាមមកទាន់ណាអឺទៅក៏ទៅឡើងជីលើកអញមកតោះយើងបន្ទាប់ពីហេតុការណ៍នោះបានបញ្ចប់ទៅពួកគេបានបន្តដំណើរទៅតាមគ្មានគោលដៅច្បាស់លាស់ទៅមុខទៀតលុះទៅដល់វាលស្រែគេឃើញមានខ្ទមមួយអាខ្វិនប្រាប់អាខ្វាក់ថាណែអាខ្វាក់នៅខាងមុខយើងមានខ្ទមមួយអញចូលទៅមើលក្រែងមានអីបរិភពអញឃ្លានណាអឺចូលក៏ចូលមិនមានឃើញអីទេអាខ្វិនមានវើយមានឆ្នាំងបាយមួយចង្អេរមួយកោរណោដៃមួយនិងសារដើកមួយព្រមទាំងខ្សែពួរមួយកន្ទុយផងអើបើអញ្ចឹងឯងប្រមូលយកទាំងអស់មកតោះទៅទៀតក្រែងគេមកទាន់គូឲ្យអាណិតអ្នកទាំងពីរជាពុនពេកព្រោះសុទ្ធតែជាជនពិការប៉ុន្តែចេះតែតស៊ូត្បិតជីវិតពួកគេគ្មានជម្រើសក្នុងដំណើរជីវិតរបស់ពួកគេទេពួកគេទាំងពីរបានដើរបន្តិចម្ដងមកដល់ថ្ងៃត្រង់ណាស់ទៅហើយក៏ឃ្លានបាយទៀតលុះទៅដល់ដើមឈើធំមួយក៏នាំគ្នាឈប់សម្រាកក្រោមដើមឈើនោះហើយក៏នាំគ្នាបរិភោគបាយយ៉ាងឆ្អែតស្កប់ស្កល់លុះដល់រសៀលបន្តិចមកពួកគេទាំងពីរក៏បន្តដំណើរទៅមុខទៀតកំពុងតែឈរបុរសខ្វិនក្រឡេកមើលទៅមុខឃើញមានសាលាដំណាក់មួយខ្នងសង់នៅក្បែរផ្លូវក៏ស្រែកប្រាប់ទៅអាខ្វាក់ថានៅខាងមុខមានសាលាដំណាក់មួយខ្នងជិតយប់ហើយយើងគ្មានកន្លែងដេកទេយើងទាំងពីរដេកនៅក្នុងនឹងតែម្ដងទៅអាខ្វាក់អើបើមិនចូលបានកន្លែងណាដេកវើយបុរសខ្វាក់បុរសខ្វិនចូលទៅដល់សាលាដំណាក់បាននិយាយគ្នាថាអាខ្វិនឯងមានឃើញអ្វីទេអញដូចជាធំក្លិនមនុស្សស្រីទេអញគ្មានឃើញអ្វីប្លែកទេប៉ុន្តែទីនេះដូចជាស្ងាត់ចម្លែកណាស់វើយអើចុះទីនេះមិនមែនអ្នកស្រុកភូមិឯណាគឺជាព្រៃណារំពេចនោះដល់សម្លេងមនុស្សជជែកគ្នាបែបនេះនាងពៅដែលជាកូនស្ដេចនៅក្នុងស្គរក៏ចេញមកសួរថាអ្នកទាំងពីរមកពីណាត្បិតសាលានេះជាកន្លែងសម្រាប់ដាក់មនុស្សឲ្យជែកស៊ីតែប៉ុណ្ណោះអ្នកមិនអាចដេកនៅទីនេះបានទេបន្តិចទៀតជែកមកដល់ហើយរីឯខ្ញុំគឺជាចំណីរបស់យាតើហេតុអ្វីបានជានាងមកឲ្យយាស៊ីដូច្នេះត្បិតជែកកំណាតវាចង់ស៊ីនាងខ្ញុំតើវាយកគម្រាមដល់ព្រះបិតាខ្ញុំថាបើមិនព្រមប្រគល់ឲ្យនាងខ្ញុំតើឲ្យវាស៊ីទេវានឹងធ្វើបាបដល់ប្រជារាស្ត្រទូទាំងនគរហេតុនេះហើយបានជាខ្ញុំស្ម័គ្រចិត្តមកឲ្យយាស៊ីដូច្នេះកុំឲ្យមានអន្តរាយដល់ប្រជារាស្ត្រណាលោកអូស្ដាប់ទៅពិតជាគួរឲ្យកោតគោរពព្រះនាងណាឥឡូវទូបង្គំសុខចិត្តនៅសម្រាប់យកជាមួយព្រះនាងចុះអាខ្វិនយកអាហារដែលយើងនាំគ្នាបរិភោគឲ្យមានកម្លាំងទៅហើយចាំប្រយុទ្ធជាមួយនឹងយក្សបើលោកសម្រាប់យក្សបាន
របស់ទ្រព្យទាំងប៉ុន្មានដែលគេយកមកឲ្យជាក់នោះខ្ញុំជូនដល់លោកទាំងអស់ឮដូចនេះពួកគេទាំងពីរអរណាស់មិនយូរប៉ុន្មានអាខ្វាក់និងអាខ្វិនបានឮសូរសំឡេងយក្សវាធ្វើដំណើរមកសាលាសំណាក់ដោយលន់សូរដូចខ្យល់ភ្ជុះសង្គរាអាខ្វិនភ័យណាស់ស្ទើរតែបាត់ប្រលឹងទៅហើយឯនាងពៅបានចូលទៅក្នុងស្គរវិញចំណែកអាខ្វាក់វិញមិននឹកខ្លាចយក្សឡើយវាបានទាញទ្វារបិទដាក់កន្លឹះជាប់ពេលយក្សមកដល់ស្រែកសន្ទប់សួរថាអាណាបាត់ទួយសឡោះសម្ដាក់អញបាត់អាណាគេមកសួរគ្មានពាក្យគួរសមអីសោះវើយអញជាយក្សវើយអញមិនដែលមានពាក្យគួរសមជាមួយនឹងអាណាទេហើយអញក៏មិនខ្លាចអាណាដែរអញមានរឿងអីត្រូវខ្លាចឯងនោះខ្លោមឯងប្រពន្ធណាបានជាហ៊ានដល់ម្លឹងវើយឯងចង់ឃើញឆ្លាមអញឬនេះឆ្លាមអញមើលទៅអាខ្វាក់បានបោះចង្អេរឲ្យយក្សមើលពេលនោះយក្សគិតថាឆ្លៅមកនេះធំណាស់ចោះចៃរបស់ឯងបណ្ណាដែរចង់ឃើញចៃឯងណាស់យកទៅមើលទៅអាខ្វាក់បានបោះអណ្ដាប់ឲ្យយក្សឃើញហើយក៏ស្រែកសួរតទៅទៀតថាចោះរោមជើងឯងវិញប្រវែងណាដែរនេះរោមជើងអញឯងឃើញទេយក្សកំណាចពេលដែលបានឃើញសពគ្រប់ហើយវាមានចិត្តភិតភ័យជាខ្លាំងរួចដាក់មេប្រូចបាត់មិនងាកក្រោយឡើយមួយសន្ទុះក្រោយមកយក្សខេនីមិនអស់ចិត្តក៏ហោះមកម្ដងទៀតហើយក៏បើកទ្វារអាចក្បាលចូលមកក្នុងសាលាដំណាក់នោះពេលនោះអាខ្វាក់បានកុនដៅប្រុងរួចជាស្រេចក្រនតែលឺសូរបើកទ្វារអាខ្វាក់លើកដៅកាត់ដាច់កយក្សខេនីនោះទៅអាខ្វាក់អាខ្វិននិងនីពៅផុតពីក្តីអន្តរាយដល់សុវត្ថិភាពព្រោះតែភាពក្លាហានរបស់នីខ្វាក់និយាយថាព្រះនាងផុតគ្រោះថ្នាក់ហើយសូមព្រះនាងយាងទៅរាជវាំងវិញចុះទូបង្គំទាំងពីរអ្នកថ្វាយបង្គំលាខ្ញុំសូមអរគុណដល់បងទាំងពីរខ្លាំងណាស់ដែលបានជួយសង្គ្រោះដល់ជីវិតខ្ញុំខ្ញុំនឹងយករឿងនេះទៅទូលដល់ព្រះបិតាខ្ញុំដើម្បីឲ្យទ្រង់តបស្នងសងគុណដល់បងទាំងពីរវិញបន្ទាប់មកនីខ្វាក់នីខ្វិនបានចាកចេញពីទីនេះហើយនាំរបស់របរនិងទ្រព្យសម្បត្តិមួយចំនួនដែលនាងពៅប្រគល់ឲ្យគេបានចែកទ្រព្យសម្បត្តិគ្នានៅក្រោមដើមក្រសាំងមួយនីខ្វិនធ្វើជាអ្នកមេចំណែកពេលចែកនីខ្វិននិយាយថារបស់ទាំងនេះឯងបានចៃរួចហើយតើឯងយកចំណែកមុខអញឬក៏មុខឯងអញយកចំណែកមុខឯងឈប់ឈប់សុបការចៃនេះមិនត្រឹមត្រូវទេអញចៃម្ដងទៀតបានហើយបានហើយម្ដងនេះឯងយកខាងណាម្ដងនេះអញយកមុខអញម្ដងទេចៃម្ដងទៀតអញចៃគេថាច្រឡំទេហេតុអ្វីអញធ្វើដូច្នេះអ្នកទាំងពីរកំពុងតែជជែកគ្នាទាំងសរសៃកោពីរឿងបែងចែកទ្រព្យសម្បត្តិស្រាប់តែផ្លែក្រសាំងជ្រុះពីលើដីចំក្បាលនេះខ្វាក់នីខ្វាក់ក៏និយាយថាយីអាខ្វិនឯងមិនបានជាហ៊ានវាយអញតាំងពីដើមមកអញតែងតែឯងជីករហូតទើបមកដល់ពេលនេះពេលនោះអ្នកទាំងពីរបានវាយតបគ្នាទៅវិញទៅមកស្រាប់តែនីខ្វាក់ភ្លឺភ្នែកទាំងពីរឯនីខ្វិនបានត្រង់ដៃត្រង់ជើងទៅវិញបុរសទាំងពីរត្រឡប់ទៅជាត្រេកអរមួយរំពេចឈប់ខឹងនឹងគ្នារៀងៗខ្លួនគេក៏នាំគ្នាដើរផ្សងព្រេងជាបន្តទៀតស្របពេលជាមួយនោះនាងពៅបានទៅដល់រាជវាំងវិញព្រះបិតារបស់នាងពៅនិងអស់សេនានិមឺនប្រជានុរាទាំងអស់មានការភ័យផ្អើលជាខ្លាំងហើយបាននាំព័ត៌មាននេះនិយាយតៗគ្នាពីពេញផ្ទៃនគរបន្ទាប់មកទ្រង់ក៏ចាត់ឲ្យពលសេនាទៅអញ្ជើញនាយខ្វាក់និងនាយខ្វិនចូលក្នុងរាជវាំងពេលទៅដល់ព្រះរាជាត្រាស់សួរថានេះបុរសទាំងពីរក្នុងចំណោមអ្នកតើអ្នកណាមានធ្វើដៃសម្លាប់យក្សទូបង្គំព្រះអង្គដែលជាអ្នកសម្លាប់យក្សប៉ុន្តែបានមកទូបង្គំជួយផងដែរប្រសិនបើគ្មានមិត្តទេទូបង្គំក៏មិនអាចសម្លាប់យក្សបានដែរមិនអីទេយើងដឹងថាត្រូវធ្វើដូចម្តេចហើយចំពោះអ្នកទាំងពីរអឺបត្រីមកណេះមកបុត
បីដាមានការពិភាក្សាបន្តិចណាករណីថ្លៃពិសេសទូលបង្គំទៅហើយណែបត្រីបីដាគិតថាដើម្បីសងគុណដល់បុរសដែលសម្លាប់យក្សបីដានឹងរៀបចំអភិសេកបុត្រជាមួយនឹងបុរសនោះហើយណាតើបត្រីព្រមទេករណីថ្លៃពិសេសទូលបង្គំមិនប្រកែកនោះទេព្រោះគុំតែបានគាត់ទូលបង្គំម្លេះសងមរណាទៅហើយគ្មានថ្ងៃនេះឡើយណែបុរសក្លាហានតើឯងព្រមទទួលបត្រីរបស់ជើងធ្វើជាអគ្គមហេសីដែរទេក្រាបទូលព្រះអង្គទូលបង្គំទទួលដល់ពេញចិត្តបំផុតព្រះរាជាទ្រង់បានរៀបចំអភិសេកបត្រីរបស់ទ្រង់និងបានប្រគល់រាជសម្បត្តិដល់ព្រះរាជសនេសាដើម្បីគ្រប់គ្រងប្រទេសជំនួសព្រះអង្គតរៀងទៅនីខ្វិនទ្រង់បានតែងតាំងជាឧបរាជនីខ្វាក់នីខ្វិនក៏បានសោយរាជ្យក្នុងរាជឋានៈតរៀងទៅរហូតមកកាលពីព្រេងនេះមានប្តីប្រពន្ធពីរនាក់ដើររកស៊ីតាមសំពៅចេញពីស្រុកមួយទៅដល់ស្រុកមួយវេលាថ្ងៃមួយនោះបុរសជានាយសំពៅនិងភរិយាខ្លួនបានធ្វើដំណើរទៅដល់ភូមិមួយហើយបានចតសំពៅអែបច្រាំងទើបប្រទះឃើញចៅមាណពនិងប្រពន្ធដើរចិញ្ចត់ត្រីតាមដងអូរក្បែរនោះដោយឃើញអាការៈស្ត្រីដែលជាប្រពន្ធចៅមាណពចេះទុកដាក់ត្រីដែលប្តីខំចិញ្ចត់បានក៏ស្រែកថាណៃនាងហេតុអ្វីបានជានាងមិនយកស្មៅមួយញុកកញ្ជើធ្លុះនោះទៅបើតែយ៉ាងនេះណាពេលណាទៅទៅបានត្រីយើងទៅធ្វើម្ហូបនោះបើរវល់តែជ្រុះតាមផ្លូវអញ្ចឹងអេចេះដឹងអីរឿងគេនោះបើឯងជាប្តីប្រពន្ធនាងម្នាក់នោះប្រកាសជាវេទនាដូចតែគេហ្នឹងបើគ្រាន់បើឯងទៅធ្វើជាប្រពន្ធរបស់ចៅមីរុបនឹងម្ដងទៅបងខ្ញុំគ្រាន់តែស្រែកប្រាប់នាងឲ្យចេះទុកដាក់ត្រីដែលប្តីខំចិញ្ចត់មកប៉ុណ្ណឹងខ្ញុំខុសដែរឬទេបងហេតុអ្វីបានជាបងចាំបាច់មានប្រសាបែបនេះមិនខុសទេតែខ្ញុំមិនចូលចិត្តមនុស្សណាឃើញគេភ្លាមទូមានបដៅគេអញ្ចឹងទៅទៅទៅធ្វើជាប្រពន្ធនេះតែម្ដងទៅនិយាយចប់នេះសំពៅក៏សាច់ហើយមាណពនោះមកក្បែរហើយនិយាយថាណែចាំមាណពឯងហ៊ានប្ដូរប្រពន្ធគ្នាទេយើងឲ្យប្រពន្ធយើងទៅឯងហើយឯងឲ្យប្រពន្ធឯងមកយើងចាំមើលការរស់ស៊ីនោះវាមានមិនបាទខ្ញុំមិនហ៊ានមានន័យយ៉ាងដូចមាណពនោះទេស្រេចតែលើភរិយាខ្ញុំបានចុះមើអូនតើអូនគេចាំមិនដែរល្អហើយខ្ញុំរងចាំឱកាសនេះយូរហើយដូចគ្នាក៏បានដែរនៅជាមួយបងឯងមិនដែរមានអ្វីដែលគួរឲ្យសប្បាយទេបើក្រតយ៉ាងនឹងនេះខ្ញុំទៅនៅជាមួយនឹងលោកនីសំពៅវិញទៅត្រោះសម្បត្តិច្រើនចាយមិនអស់នោះទេនីសំពៅក្រោយពីបដូរប្រពន្ធគ្នាហើយក៏ចេញសំពៅទៅម្ដងមួយម្ដងមួយរីឯនាងជាភរិយាបានកាន់កញ្ជើព្រមទាំងបោយស្មៅមកញុកឲ្យចិត្តហើយដើរតាមប្តីរហូតដល់ល្ងាចទើបត្រឡប់មកផ្ទះមុនពេលមកដល់ផ្ទះនាងបានសួរប្តីថាបងតើសាច់ញាតិរបស់បងនៅឯណាខ្លះទៅអូបងគ្មានសាច់ញាតិអ្វីទេអូនណែបងយកត្រីមួយកញ្ចប់ទៅជូនអ្នកនៅចិត្តនេះទៅហើយមួយកញ្ចប់ទៀតទុកជូនអ្នកនៅឯខាងត្បូងផ្ទះយើងឯចំណែកពី3កញ្ចប់នេះយកទៅជូនអ្នកឯនៅផ្ទះខាងកើតទៅបងឆាប់ទៅណានឹងអាលមកពិសាបាយអ្នកស្រុកភូមិបានទទួលត្រីពីមាណពយើងនៅឆ្ងល់ជាពន់ពេកហើយក៏បានជំនុំគ្នាថាអ៊ំណាស់នឹងបាក់អាយវាគិតដូចខ្ញុំទេឃើញទេហាគូគូចែប្រពន្ធមាណពឥឡូវបានត្រីច្រើនហើយមកអត់ម្ដងមួយម្ដងកាលពីមុនណាមានប្រពន្ធនោះមិនដាក់ឲ្យយើងទេឥឡូវទៅមើលដល់គ្នាតែម្ដងទៅ
នាងជាភរិយារបស់ចៅមាណពបានណែនាំឲ្យប្តីកាប់អុសយកទុកក្នុងផ្ទះដើម្បីលក់ដោះស្រាយជីវភាពមានថ្ងៃមួយនោះពេលប្តីត្រឡប់មកពីព្រៃនាងបានទៅទទួលប្តីដោយនឹកឆ្ងល់ថាបងថ្ងៃនេះម្តេចបានជាយូរម្ល៉េះហើយបងលីធ្វើអ្វីដូចជាធ្ងន់ណាស់ថ្ងៃនេះមើលបងទម្លាក់មកនៅក្បែរខ្ញុំមើលអូឈើប្រណិតផងតើបងបានឈើនេះមកពីណាតើនៅក្នុងព្រៃអស់ហើយឬនៅមែនទេអូមានច្រើនណាស់អូនយ៉ាងម៉េចក៏ភ្ញាក់ផ្អើលម្ល៉េះគឺអញ្ចឹងណាបងបងពិសាបាយបណ្ដាហើយខ្ញុំនឹងនិយាយប្រាប់បងបណ្ដាណាគឺខ្ញុំចង់ឲ្យបងកាប់ឈើនេះឲ្យបានច្រើនហើយសឹមខ្ញុំជួលរទេះអ្នកស្រុកទៅដឹកយកមកលក់ព្រោះបើឈើបែបនេះគឺមានអ្នកចង់ទិញបានច្រើនណាស់ណាបងក្រោយមកចៅមាណពនិងភរិយាបានខ្លាយខ្លួនទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម្នាក់ហើយថែមទាំងមានខ្ញុំកំដរឆ្វេងស្ដាំប៉ុន្តែដោយការគិតវែងឆ្ងាយរបស់ភរិយានាងជាភរិយាបានផ្ដល់គំនិតថាបងសប្តាហ៍ថ្ងៃនេះយើងអាចមានជីវភាពធូរធារបានក៏ដោយសារលោកប្តីឧស្សាហ៍ព្យាយាមតាំងពីដើមរៀងមកប៉ុន្តែខ្ញុំចង់ឲ្យលោកប្តីហាត់រត់ពីព្រៃមកផ្ទះជារៀងរាល់ថ្ងៃណាតើបងគិតយ៉ាងម៉េចដែរទៅស្រីទៅលើប្អូនចុះព្រោះបងមានភារកិច្ចល្អយ៉ាងនេះទៅហើយទោះឲ្យបងធ្វើអ្វីក៏ព្រមដែរចៅមាណពតែងតែហាត់រត់ជាប្រចាំដោយមិនមានការនឿយណាយឡើយចំណែកនាងជីភារកិច្ចពេលឃើញស្វាមីខ្លួនរត់ហើយគ្មានអ្នកការហត់ដោយពេលមុនក៏បានបញ្ជូនប្តីរបស់ខ្លួនឲ្យទៅបម្រើព្រះរាជាក្នុងវាំងព្រះរាជាក៏បានទទួលចៅមាណពដោយរីករាយថ្ងៃមួយព្រះមហាក្សត្រព្រះតូបចង់ទៅប្រពាតព្រៃព្រះអង្គមានបន្ទូលថាណែពួកនេះមើលសេនាទាំងឡាយស្អែកនេះយើងចង់ទៅយាងទៅប្រពាតព្រៃតែម្ដងសូមអ្នកទាំងអស់គ្នាបញ្ជូនឲ្យតរណាពិសេសគឺចៅមាណពនេះណាត្រាប់ទូបង្គំព្រះអង្គទូបង្គំនឹងរត់ទៅតាមព្រះអង្គដើម្បីបង្រាព្រះអង្គគ្រប់ពេលវេលាក្រាបទូលពេលត្រឡប់ពីព្រះបរមរាជវាំងវិញមាណពក៏បានប្រាប់រឿងរ៉ាវពីស្ដេចទៅឲ្យប្រពន្ធជាភរិយាបានដឹងពីរឿងនេះលុះព្រឹកឡើងនាងជាភរិយាបាននិយាយជាមួយប្តីថាបងរៀបចំខ្លួនឲ្យរនៅនេះបាយសំណុំនិងទឹកទាំងនេះបងយកទៅតាមខ្លួនទៅណាហើយត្រូវរត់ឲ្យទាន់ព្រះអង្គព្រោះថាការចេញទៅប្រព្រឹត្តប្រៃនេះខ្ញុំគិតថាច្បាស់ជាមានការវង្វេងផ្លូវរវាងពួកសេនានិងព្រះអង្គជាប់ជាមិនខានអរគុណអូនហើយណាដែលបានជួយរៀបចំបាយនិងនឹករលឹកដល់បងបងទៅហើយណាព្រះបាទប្រមត្តបានយាងគង់លើក្នុងសេះហើយបំផាយសេះយ៉ាងលឿនចេញពីព្រះបរមរាជវាំងឆ្ពោះទៅព្រៃដោយគ្មានមន្ត្រីឬសេនាទៅតាមព្រះអង្គឡើយក្រៅពីចៅមាណពនោះព្រោះចៅមាណពរត់យ៉ាងលឿនបំផុតក្នុងចំណោមសេនាទាំងអស់ពេលទៅដល់ដើមជ្រៃមួយព្រះអង្គបានបញ្ឈប់សេះពេលរកសេនាមិនឃើញតែចៅមាណពម្នាក់គត់ក៏ត្រាស់សួរថាអ្នកចៅមាណពពួកពលសេនានុតនាអស់ហើយពេលនេះយើងដូចជាឃ្លានអាហារណាស់តើចៅមាណពបានអីជាប់តាមខ្លួនទេក្រាបទូលព្រះអង្គពួកសេនាមកបន្ទាន់ព្រះអង្គទេហើយខ្ញុំព្រះករុណាមានតែអាហារមិនស័ក្តិសមនឹងព្រះអង្គសោយទេក្រាបទូលមិនអីទេយកមកជីក្លិនឈ្ងុយណាស់តើណែចៅមាណពពេលយើងសោយរួចហើយចាំយើងនិទានរឿងមួយឲ្យឯងស្ដាប់ណាពេលស្ដេចសោយរួចក៏ផ្ទុំលក់រីឯទេវតារក្សាព្រៃដើមជ្រៃនោះខឹងខ្លាំងណាស់ក៏ជំនុំគ្នាថាយីអង្គនេះក៏ហក់យើងទីតើយើងនឹងធ្វើបាបម្ដងចាំមើលណាយើងនឹងកាច់បីទម្លាក់ពីលើឲ្យសគត់ហើយមិនដូចនេះទេពេលយើងទៅដល់ខ្លងទ្វារព្រះបរមរាជវាំងយើងនឹងកាប់បំបាក់ឲ្យធ្លាក់ពីលើព្រះអង្គហ
ហើយបើនៅតែរួចខ្លួនទៀតយើងនឹងប្រែកលាទៅជាពស់នាគរាជចូលទៅកលាបន្ទុំព្រះអង្គហើយចឹកព្រះអង្គឲ្យសឹកតែម្ដងរំពេចនោះមេយើងដែលកំពុងគេនៅក្បែរព្រះអង្គបានលឺហើយក៏ប្រញាប់ដាស់ព្រះអង្គឲ្យទឿនឡើងជាប្រញាប់ព្រះអង្គតើឡើងក្រាបទូលគឺឆាប់ចេញពីទីនេះទៅឥឡូវនេះណាគឺមានគ្រោះថ្នាក់ហើយហាមានរឿងអីឬចៅមីនុបបានជាប្រញាប់ម្ល៉េះចៅមីនុបបានរៀបរាប់ពីដំណើររឿងដែលខ្លួនស្ដាប់ឮអំពីទេវតាដែលរក្សាដើមជ្រៃនោះខឹងព្រះអង្គហើយពុនពងធ្វើឃាព្រះអង្គចំនួន3លើកជាប់ជាប់គ្នាតែម្ដងពេលនោះស្ដេចព្រហ្មទត្តមានការប្រួរប្រហារតៃយ៉ាងខ្លាំងក៏ឲ្យចៅមីនុបឡើងជិះសេះជាមួយព្រះអង្គពេលធ្វើដំណើរយាងជិតដល់ខ្លោងទ្វារព្រះបរមរាជវាំងចៅមីនុបបានរំលឹកព្រះអង្គថាក្រាបទូលព្រះអង្គសូមទ្រង់កាន់ខ្សែនេះឲ្យជាប់ទូលបង្គំនឹងវត្តសេះបំផាយឲ្យយ៉ាងលឺបំផុតដើម្បីរួចផុតពីគ្រោះថ្នាក់នេះក្រាបទូលផុតសម្ដីរបស់ចៅមីនុបភ្លាមសេះបានបោះពួរយ៉ាងលឺបំផុតពីខ្លោងទ្វាររីឯខ្លោងទ្វារក៏បាក់លន់លឺសូរយ៉ាងខ្លាំងផ្អើលអស់មន្ត្រីក្នុងវាំងភ្លាមនោះដែរស្ដេចតបឃើញក៏ហៅពួកមន្ត្រីឲ្យជុំគ្នារួចបង្គាប់ថាណែពួកអាមាត្យសេនាមន្ត្រីទាំងឡាយនៅក្នុងភេយប់សូមអស់លោកបង្កើនការជីលបាតឲ្យបានមកចត់ហើយជាពិសេសគឺនៅក្នុងកលាបន្ទុំរបស់យើងណាព្រះបាទព្រះអង្គសូមព្រះអង្គនិយាយឲ្យបានល្អក្រាបទូលលុះពេលរាត្រីមកដល់ពួកមន្ត្រីសេនាទាំងឡាយបានយកចិត្តទុកដាក់ដាច់ប្រមទ័តយ៉ាងល្អតែពាក់កណ្ដាលអន្ត្រីដែលសារតែអស់កម្លាំងក៏ងងុយដេកហើយមិនឃើញហេតុការគួរឲ្យចាប់អារម្មណ៍ផងនោះពួកសេនាក៏បានដេកលុយយ៉ាងស្កប់ស្កល់នៅសល់តែចៅមីនុបម្នាក់គត់នៅក្នុងក្រឡាបន្ទុំព្រះអង្គចំណែកឯទេវតាឈានដល់កាននេះក៏ប្រែកលាទៅជាពស់មួយយ៉ាងធំវាសម្ដៅមកព្រះមហាសត្វដៃកំពុងផ្ទុំលក់រំពេចនោះមីនុបបានដកដាវយ៉ាងពេញទំហឹងធ្វើឲ្យពស់កំណាចបាត់បង់ជីវិតថែមទាំងគ្រៀតឈាមចេញពីក្រឡាបន្ទុំខ្ទាតប៉ះដៃព្រះនុនីតរបស់អគ្គមហេសីដែលផ្ទុំលក់ទៀតផងពេលនោះមីនុបបានគិតថាអេព្រះអង្គមិនទាន់តាឡើងទេហឺធ្វើយ៉ាងម៉េចទៅណោះបើកំណាត់ពូនេក្រេយើងយកទៅចោលអស់ហើយឯកលាបន្ទុំយើងជូតសម្អាតរួចរាល់ហើយដែរនៅឡើយតែព្រះនុនីអគ្គមហេសីបើទុកបែបនេះមិនល្អទេខ្លាចព្រះអង្គតាឡើងមានការភ័យរន្ធត់ទៅបើយកដៃទៅជូតក៏មិនកើតមានតែលិតទេទើបមិនរំខានដល់ព្រះអង្គពេលនោះចៅមីនុបអោនលិតព្រះនុនីរបស់អគ្គមហេសីធ្វើឲ្យព្រះនាងភ្ញាក់ហើយបានដាស់ព្រះស្ដេចឲ្យទតនិងមានព្រះបន្ទូលយ៉ាងខ្ញាល់ថាព្រះអង្គព្រះអង្គឡើងចៅមីនុបនេះណាវាប្រហិនណាវាហ៊ានចុកអណ្ដាតមលិតខ្ញុំម្ចាស់ទៀតផងព្រះអង្គអាមីនុបអាប្រហិនអាម៉ាត់ហៅពេជ្ឈឃាតមកយកអាចង្រៃនេះទៅសម្លាប់ចោលភ្លាមក្រាបទូលព្រះអង្គពេជ្ឈឃាតបាននាំមីនុបទៅកាន់ខ្លោងទ្វារខាងកើតតែទ្វារមិនអនុញ្ញាតឲ្យបើកឡើយព្រមទាំងរំលឹកនៅបទបញ្ញត្តិផ្សេងៗរបស់រាជវង្សថាតាមច្បាប់ទៅគោមិនអាចយកអ្នកតោសម្នាក់ទៅប្រហារជីវិតឡើយនៅរាត្រីនោះទេហើយថែមទាំងមិនតន់ចំណងចំណេះក្តីរិះរោផោះតាំងឲ្យបានឃើញផងនោះដែរយើងមិនប្រោបាក់ទ្វារឲ្យទេណាព្រោះខុសច្បាប់ពួកអាមាត្យនិងពេជ្ឈឃាតបាននាំមាណពទៅទិសខាងលិចវិញម្ដងតែអ្នកយាមតនៅតែមិនប្រោបាក់ដដែលបន្ទាប់មកនាំទៅទិសខាងត្បូងនិងទិសខាងជើងនៅតែអ្នកយាមមិនតន់ប្រោបឲ្យបាក់ឲ្យហើយថែមទាំងនិទានរឿងខ្លីៗដើម្បីផ្ដល់ជាគំនិតព្រោះខ្លាចព្រះមហាសត្វមានការយល់ច្រឡំនឹងទង្វើរបស់ចៅមីនុបលុះព្រឹកឡើងព្រះមហាសត្វបានបង្កប់ឲ្យចៅមីនុបចូលវាំងដើម្បីសួរហេតុផលព្រោះព្រះអង្គមានហារតីពុំស្កប់នោះទើបសួរមីនុបថាណែចៅមីនុបហេតុអីបានជាចៅឯងធ្វើទង្វើបែបនេះហើយមានហេតុការអ្វីឆាប់ឡើងឆាប់និយាយមកក្រាបទូលព្រះអង្គទូលបង្គំបានសម្លាប់ពស់នាគរាជ
ហើយឈាមនោះបានទៅជាប់ខ្លួននឹងព្រះនរាយណ៍ព្រះរាជទេវីទើបទូបង្គំប្រាដាតលិតបើព្រះអង្គមិនជឿសូមទ្រង់យាងទៅតបមើលពួកខ្មៅនៃអនុក្រទូលពេលព្រះព្រហ្មទត្តឃើញដូច្នេះហើយក៏បានលើកលែងទោសព្រមទាំងលើកមាណពធ្វើជាមន្ត្រីធំម្នាក់ក្នុងរាជវាំងចាប់ពីពេលនោះមកថ្លែងពីនីសំពៅនិងស្រីប្រពន្ធក្រោយនោះដោយការចាយអត់សម្ដាប់ធ្នាប់និងមានចេះរៀបចំទុកដាក់ទ្រព្យសម្បត្តិផងនោះធ្វើឲ្យខ្លួនធ្លាក់ខ្លួនដល់ដាសំទីនគេពីភូមិមួយទៅភូមិមួយរហូតទៅដល់ផ្ទះចៅមាណពប្រពន្ធមាណពឃើញស្គាល់ច្បាស់ក៏ស្រែកហៅអេអ្នកទាំងពីរឈប់សិនចូលមកនេះមកពិសារទឹកសិនទៅណាអ្នកគឺស្វាមីខ្ញុំពីមុនមកមែនទេហើយចុះហេតុអ្វីបានជាមានសភាពបែបនេះទៅវិញចូលមកហើយយកអីវ៉ាន់នេះទៅគឺដើម្បីទុកពិសារណាដោយភាពខ្មាស់អេនឯនេះសំភៅនឹងភេទជាដើរកិច្ចចេញពីលំនៅឋានរបស់ចៅមីណប់បន្តដំណើរទៅមុខទៀតដោយគ្មានគោដៅពីព្រេងនាយមានប្តីប្រពន្ធពីរនាក់រស់នៅជាមួយគ្នាតែពុំមានកូនទេនាងជាប្រពន្ធក៏មានចិត្តក្បត់លួចមានសហាយពេលប្តីចេញទៅជីកដំឡូងក្នុងព្រៃបាត់នាងក៏ដើរសំដៅទៅខ្ទមអ្នកតាដោយមិនដឹងថាប្តីខ្លួនពួននៅខាងក្រោយខ្ទមអ្នកតានោះទេអើលោកតាអើយខ្ញុំមិនចង់យកប្តីខ្ញុំទៀតទេសូមលោកតាកាត់ប្តីខ្ញុំឲ្យស្លាប់ទៅខ្ញុំនឹងថ្វាយជ្រូកមួយប្តីបានបន្លំជាអ្នកតារួចបានតបថាអើបើនាងមានសហាយហើយចង់ឲ្យអញកាច់ប្តីនាងស្លាប់វាងាយនោះទេពេលវិលត្រឡប់ទៅផ្ទះវិញរោគមេមន់ក្រាបទាំងមេទាំងពងមួយសំបុកស្ងោឲ្យប្តីនាងស៊ីទៅវាស្លាប់ហើយនោះពេលប្រលប់មកដល់ប្តីនាងមកពីជីកដំឡូងនាងឃើញយ៉ាងនេះអណាស់ក៏រត់ទទួលរាក់ទាក់ប្តីប្តីនាងក៏បានសួរថាគេអើយបានអីស៊ីបាយចាខ្ញុំបានមេមន់នឹងពងមួយសំបុកស្ងោទុកឲ្យឯងណាលោកប្តីពេលបរិភោគអាហាររួចប្តីនាងក៏ធ្វើពុតជាស្រែកធ្ងោហើយសំងំដេកទៅឯនាងជាប្រពន្ធក៏ស្មានតែប្តីស្លាប់ក៏ឆ្លៀតទៅបើកទ្វារឲ្យសហាយចូលដេកជាមួយកំពុងតែសាសងជាមួយសហាយបរោះជាប្តីធ្វើជាស្រែកថារងាណាឯងទៅដួសទឹកដាំទឹកឲ្យខ្ញុំងូតបន្តិចមកនឹងអាលស្លាប់ចាស់បងនាងនោះភ័យផងអផងក៏យកសហាយឲ្យទៅពួនក្នុងពាងទឹកក្បែរនោះហើយក៏ដើរទៅដាំទឹកនិងទៅដួសទឹកឯក្រោយផ្ទះចំណែកប្តីឆ្លៀតឱកាសនោះក៏ងើបទៅយកទឹកក្តៅពីចង្ក្រានកំពុងពុះមកស្រោចក្នុងពាងសហាយរបស់ប្រពន្ធនោះក៏ស្លាប់ទៅលុះត្រឡប់មកដល់ផ្ទះវិញបានទៅជិតពាងទឹកនោះក៏ដឹងថាសហាយរបស់ខ្លួនស្លាប់ហើយតែមិនដឹងថាធ្វើដោយម្ដេចនឹងយកសពនោះចេញពីផ្ទះក៏គិតទៅដល់ចៅ4នាក់រួចគិតថាស្អែកនេះអញនឹងទៅខ្ចីសម្ពុតខោអាវអ្នកស្រុកមកហាលឲ្យពេញវាដើម្បីឲ្យពួកចៅឃើញ
នឹងអាចបញ្ឆោតវាឲ្យយកខ្មោចនេះទៅចោលនៅឯព្រៃបានលុះស្អែកនាងបានធ្វើដូចដែលបានគិតចំណាយពួកចោលទាំង4បានឃើញហើយក៏គិតថាណែពួកយើងយប់នេះទៅលួចនៅអាផ្ទះនាងនោះព្រោះឥឡូវវាមានណាស់បាទចៅវាយពេលយប់មកដល់ចោលទាំង4ទៅលួចនៅផ្ទះរបស់នាងមែនតែមិនឃើញមានអ្វីគឺមានតែពីងមួយបិទចិត្តបើកមិនរួចក៏នាំគ្នាសែងពីងសពនោះទៅដល់ព្រៃបន្តិចក្រោយមកទើបដឹងថាចាញ់កលនាងនោះក៏នាំគ្នាខឹងហើយរងចាំតើនាងដើរទៅណានឹងធ្វើបាបសងសឹកវិញម្ដងចៃដន្ននៅថ្ងៃមួយនាងនោះបានដើរទៅទិញអីវ៉ាន់ពួកចៅឃើញក៏ស្រែកថាណែនាងស្រីល្អយោហ៊ានបញ្ឆោតអញផងមកពួកយើងចាប់នាងនោះវាធ្វើបាបម្ដងអេនេះកុំធ្វើបាបខ្ញុំអត់ប្រយោជន៍ទេត្បិតខ្ញុំទៅទារប្រាក់ពីនាយសំពៅដូច្នេះមកទៅជាមួយខ្ញុំពេលបានប្រាក់ចាំខ្ញុំចែកគ្នាចាយណាកុំខឹងអីពេលទៅដល់សំពៅនាងនោះក៏បាននិយាយជាមួយសំពៅហើយទុកឲ្យចៅទាំង4នៅចាំលើគោកដោយប្រាប់ថាបើឃើញនាងបក់ដៃហៅសឹមចុះមកជួយយកអីវ៉ាន់និងលុយជម្រាបលោកនាយសំពៅតើលោកចង់បានមនុស្សមកបម្រើក្នុងសំពៅនេះទេបើចង់ខ្ញុំមានក្មេង4នាក់វាចំពាក់លុយខ្ញុំឥឡូវខ្ញុំឲ្យវាមកបម្រើលោកខ្ញុំសុំលុយខ្លះមកណាហើយវាមកដល់លោកត្រូវចាប់វាឲ្យជាប់ប្រយ័ត្នវារើអើខ្ញុំត្រូវការមនុស្សចំតែម្ដងនេះយកលុយមួយណែនកន្លះទៅហើយហៅពួកវាមកចាអរគុណលោកច្រើនណាស់តែកុំភ្លេចណាពេលពួកវាចុះមកលោកត្រូវចងវាឲ្យជាប់នាងនោះក៏ស្រែកហៅពួកចៅថាអើពួកយើងចុះមកណែឲ្យលឿនឡើងពួកចៅឃើញបក់ដៃហៅក៏នាំគ្នាស្ទុះទៅក្នុងសំពៅក្នុងបំណងជួយយកអីវ៉ាន់តែពួកនាយសំពៅចាប់ចងដាក់ច្រវាក់នៅបាតសំពៅពេលធ្វើដំណើរត្រឡប់មកវិញជូនជាពេលយប់នាងនោះក៏ឈប់សម្រាកនៅលើដើមឈើមួយចំណាយឯចៅទាំង4ខឹងនឹងនាងនោះណាស់ក៏នាំគ្នារកវិធីដើម្បីរត់ចេញពីសំពៅនោះពួកគេគិតហើយក៏នាំគ្នារត់ទាំងយប់មកដល់ដើមឈើមួយដែលនាងនោះបានសម្រាកនៅឯលើក៏និយាយថាណែពួកយើងយប់ដាស់ហើយហើយដើរក៏ដូចជាទន់ជើងណាស់ដែរសម្រាប់ទីនេះហើយអញឡើងទៅដេកនៅលើដើមឈើចោះរីឯឯងទាំង3នាក់ដេកក្រោមដើមឈើនេះហើយពលចប់ចៅទាំង4ក៏សម្រាករៀងរៀងខ្លួនដោយឡែកចៅម្នាក់ដែលឡើងទៅដេកនៅលើដើមឈើក៏បានជួបនឹងនាងបោកបញ្ឆោតនោះហើយក៏ស្រែកថាអឺជួបនាងទៀតហើយដងនេះពិតជាស្លាប់ហើយនាងឯងហ៊ានបោកបញ្ឆោតអញផងហ៎ហើយនេះកុំមាត់កុំកអីសោះមកណែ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 មើលនេះណែឃើញទេប្រាក់ណាយើងយកគ្នាជាប្តីប្រពន្ធទៅហើយយកប្រាក់នេះទៅចាយទាំងអស់គ្នាកុំធ្វើបាបខ្ញុំធ្វើអីហើយកុំមាត់លូឡាឲ្យ3នាក់ខាងក្រោមនោះលឺអីសោះណាអូពិតជាហេងបងហើយដែលបានជួបអូនធ្វើជាប្រពន្ធនឹងបាត់ចាយប្រាក់ស្រួលទៀតបុរសចៅនោះខិតទៅចិត្តយកដៃអោបនាងតែនាងនោះធ្វើជាអៀនហើយតបថាអេកុំអាធ្វើអីខ្ញុំក្រែងចិត្តបងនោះមិនស្មោះនឹងខ្ញុំឯខ្ញុំវិញស្រឡាញ់អ្នកស្មោះអស់មួយជីវិតហើយអូនកំប្រួយបងស្រឡាញ់អូនណាស់បើពិតជាស្រឡាញ់អូនមែននោះបងហ៊ានលិតអណ្ដាតអូនទេនាងនោះលៀនអណ្ដាតខ្លួនឲ្យបុរសនោះលិតមុនឯចៅនោះក៏លៀនអណ្ដាតជាក្រោយឲ្យនាងនោះលិតចំណែកនាងវិញខិតចូលចិត្តហើយក៏ហាមាត់ខំអណ្ដាតបុរសនោះដាច់ទៅ
ឯចៅនោះឈឺណាស់លោតហក់មកដល់ដីដោយនិយាយលុលលុលថាវែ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 បោកកើងចាប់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 វាបានវារត់ហើយតោតោតោឲ្យលឿនតោឲ្យលឿនតោលឿនតោឯចៅ៣នាក់ទៀតឮលុលលុលស្ដាប់មិនបានឮយ៉ាងនេះស្មានតែនាយសំពៅដេញតាមក៏ស្រែកប្រាប់គ្នាថាវើយនាំគ្នារត់នាយសំពៅដេញចាប់ហើយឲ្យលឿនឡើងនាងនោះរួចផុតទុកក៏ដើរមកដល់ផ្ទះរស់នៅជាមួយប្តីជាសុខសប្បាយទៅមាននិទានមួយដំណាលថានៅពេលរដូវដើមឆ្នាំភ្លៀងធ្លាក់ជោគជាំរុក្ខជាតិទាំងឡាយលូតលាស់ចេញត្រួយស្លឹកស្រស់បំព្រងមានដង្កូវមួយក្បាលកំពុងស៊ីស្លឹកឈើយ៉ាងសប្បាយគ្រានោះក៏មានសត្វក្អែកមួយកំពុងហែររកចំណីដែរក៏បានប្រទះឃើញដង្កូវនោះហើយនិយាយថាអៃយ៉ាពេលនេះមានលៀបធំហើយដែលបានស៊ីដង្កូវឆ្ងាញ់ដែលបានស៊ីដង្កូវឆ្ងាញ់មាត់ក្អែកក៏បានហើរទៅជិតដង្កូវដង្កូវក៏លេចឃើញក្អែកភ្លាមក៏នឹកថាអាសត្វក្អែកនេះមានចិត្តខុសខើញណាស់វាមកនេះប្រកាសជាចង់ចឹកស៊ីអញជាមិនខានຕົកចិត្តមិនបាននោះទេភ្លាមភ្លាមនោះដង្កូវបានស្រែកសួរទៅក្អែកដោយវាចាទន់ភ្លន់បងក្អែកតើបងអញ្ជើញមករកអ្វីដែរនៅទីនេះពេលក្អែកបានឮដង្កូវសួរមកកាន់ខ្លួនដូច្នេះហើយភ្លាមនោះក៏ឆ្លើយដល់ក្រេក្រោតថាយើងមកនេះគឺចង់ចឹកស៊ីឯងនឹងណាពេលដង្កូវបានដឹងគោលបំណងនឹងចិត្តអបិរិយរបស់ក្អែកហើយក៏បាននិយាយទៅក្អែកវិញថាណែបងក្អែកបើបងចង់ចឹកស៊ីខ្ញុំចូលបងរកប្រស្នាទាំង4បាត់ឲ្យឃើញសិនទៅបើបងរកមិនឃើញបងមិនអាចស៊ីខ្ញុំបានឡើយក្អែកពេលឮដង្កូវចង់លបងប្រាជ្ញាជាមួយដូច្នេះក៏សួរទៅកាន់ដង្កូវដោយតក់ក្រហល់ថាមើលអាសត្វដង្កូវប្រស្នាទាំង4របស់ឯងនោះគឺអ្វីបាទបងក្អែកប្រស្នាទាំង4នោះគឺទី1ដោយម្ដេចដែលហៅថាផ្អែមជាងគេបំផុតទី2ដោយម្ដេចដែលហៅថាជូរជាងគេបំផុតទី3ដោយម្ដេចដែលហៅថាស្អុយជាងគេបំផុតទី4ដោយម្ដេចដែលហៅថាក្រអូបជាងគេបំផុតពេលក្អែកបានស្ដាប់លឺដង្កូវសាកសួរនៅប្រស្នាទាំង4បត់នេះហើយក៏នឹកត្រេកអរក្នុងចិត្តណាស់ដោយគិតថាមុខជាបានស៊ីដង្កូវជាក់ជាមិនខានព្រោះប្រស្នានេះមិនពិបាកសោះក្នុងការឆ្លើយស្មានតែថាប្រស្នានេះវាលំបាកតាមពិតទៅវាស្រួលដូច្នេះសោះណែអាសត្វដង្កូវមិនចេះប្រមាណខ្លួនឯងចាំស្ដាប់យើងណាយើងនឹងឆ្លើយប្រាប់ឯងដែលហៅថាផ្អែមជាងគេនោះគឺគ្មានអ្វីក្រៅពីស្គរនិងទឹកឃ្មុំនោះឡើយទី2ដែលហៅថាជូរជាងគេនោះគឺគ្មានអ្វីក្រៅពីអំពិលក្រូចឆ្មាក្រសាំងសណ្ដាននិងទឹកខ្មេះនោះទេទី3ដែលហៅថាស្អុយជាងគេនោះគឺគ្មានអ្វីក្រៅពីលីមួកនិងកំរងសាក់សពទាំងពួងនោះទេទី4ដែលហៅថាក្រអូបជាងគេនោះគឺគ្មានអ្វីក្រៅពីផ្កាម្លិះផ្ការំដួលចំប៉ាចំប៉ៃនិងទឹកអប់នោះទេអូបងក្អែកដោះស្រាយនេះពិតជាបានហោហែមែនណោះប៉ុន្តែគួរឲ្យស្ដាយមិនទាន់ត្រឹមត្រូវនោះទេបងក្អែកក្អែកបានលើកដង្កើប្រាប់ថាមិនទាន់ត្រឹមត្រូវ
ដូច្នេះក៏ទម្លាក់ទឹកមុខស្រងូតស្រងាត់មួយរំពេចហើយពោលថាណេដង្កូវបើយើងឆ្លើយមិនទាន់ត្រឹមត្រូវនោះចោះចម្លើយដែលត្រឹមត្រូវគឺជាអ្វីប្រាប់យើងផងទៅមើលគ្រីនោះឯងដង្កូវតបទៅក្អែកដ៏រស់រាន់និងវិចារដ៏ស្រទន់ថាខ្ញុំប្រាប់បងនៃចម្លើយដែលត្រឹមត្រូវណែបងកុំស៊ីខ្ញុំណាយើងមិនស៊ីឯងទេព្រោះយើងបានដាក់ខុសសន្យានឹងគ្នារួចហើយបើយើងឆ្លើយត្រូវទើបយើងស៊ីឯងដោយសារតែឃើញក្អែកអំនួតហើយនោះដង្កូវក៏បានប្រាប់ចម្លើយដែលត្រឹមត្រូវនោះថាបងក្អែកចូលបងស្ដាប់នៅចម្លើយប្រស្នាទាំងនោះគឺដែលផ្អែមជាងគេនោះគឺផ្អែមពាក្យសម្ដីដែលនិយាយទៅរកគ្នាដោយពាក្យពីរោះនិងស្មោះត្រង់ចំពោះគ្នាមិនមែនទឹកខ្មុំនិងស្ករនោះទេទី2ដែលហៅថាជូចត់នោះមិនមែនជូចត់អំពើឬសណ្ដានក្រូចឆ្មាទឹកខ្មេះនោះឡើយជូចត់ទៅទីនេះគឺសំដៅយកពាក្យសម្ដីរបស់យើងដែលនិយាយប្រកបដោយការជេរប្រតិចគ្នាខុសខើអត់គួរសមពោលញុះញង់ឲ្យគេបែកបាក់គ្នាជាដើមនេះហៅថាលើសជូចត់ទាំងពងហើយដែលហៅថាស្អុយនោះមិនមែនស្អុយអាចកំរងនោះទេគឺស្អុយគេឈ្មោះដែលប្រព្រឹត្តអាក្រក់ដោយការដោយវាចាក្នុងលោកនេះហៅថាស្អុយគឺស្អុយបញ្ច្រាស់ខ្យល់ទៀតផងហើយដែលហៅថាក្រអូបជាងគេនោះគឺមិនមែនក្រអូបផ្កាទឹកអប់ឬក៏ក្លិនអ្វីនោះទេគឺក្រអូបគេឈ្មោះដោយប្រព្រឹត្តអំពើល្អដោយកាយវាចានិងចិត្តក្នុងជីវិតរស់នៅទេហៅថាក្រអូបលឺអ្វីអ្វីទាំងអស់តើបងក្អែកអាចស្ដាប់បានទេបងក្អែកលោកក្អែកបានស្ដាប់នៅការបកស្រាយដ៏ក្បោះក្បាយនៅប្រស្នាទាំង4បត់ពីដង្កូវតូចហើយក៏ពោពាក្យគួរសមថាយីពីរោះណាស់ពីរោះណាស់ប្អូនដង្កូវប្អូនពិតជាចេះដឹងជាងបងឆ្ងាយណាស់តើប្អូនចេះប្រស្នាទាំងនេះមកពីណាបាទបងក្អែកខ្ញុំបានចេះប្រស្នាទាំងនេះពីរុក្ខទេវតាដែលអាស្រ័យលើដើមឈើខ្ញុំនេះឯងបើបងមិនជឿខ្ញុំខ្ញុំនឹងហៅរុក្ខទេវតាមកធ្វើជាសាក្សីពេលនោះដង្កូវក៏បានអញ្ជើញទេវតាដែលនៅនឹងដើមឈើនោះដោយពាក្យថាបបពិតទេវតាអើយសូមអញ្ជើញលោកជាសាក្សីផងដើម្បីឲ្យបងក្អែកបាត់ការសង្ស័យក្នុងការឥឡូវនេះដោយអំណាចសេចក្តីល្អនៃសត្វដង្កូវរុក្ខទេវតាក៏បានចេញមកមែនណែដង្កូវតើអ្នកឯងអញ្ជើញយើងមានការអ្វីដែរបបពិតទេវតាខ្ញុំអញ្ជើញលោកមកដើម្បីឲ្យបងក្អែកបានដឹងពីប្រស្នាទាំង4បទដែលលោកធ្លាប់បង្ហាត់ខ្ញុំអូអញ្ចឹងទេមែនហើយយើងចាំថានៅពេលមួយនោះយើងធ្លាប់បាននិយាយប្រាប់ពីប្រស្នា4បទនេះទៅដល់ឯងមែនមិននឹកស្មានថាឯងចាំបានល្អដូច្នេះសោះពិតជាឆ្លាតមែនណែក្អែកកាលនោះពិតជាដូច្នេះហើយណាដង្កូវមិនកុហកឯងនោះទេឯងគួរតែឈប់ដើរបៀតបៀនចាប់គេទៅពីថ្ងៃនេះឬទេសត្វក្អែកពេលបានឃើញរុក្ខទេវតាប្រកាសចំពោះមុខខ្លួនដូច្នេះក៏មានចិត្តអៀនខ្មាស់យ៉ាងខ្លាំងហើយពោលថាបបពុតទេវតាចាប់ពីថ្ងៃនេះទៅខ្ញុំសូមបដិញ្ញាថាឈប់បៀតបៀនដង្កូវទៀតហើយចាប់ពីពេលនោះមកសត្វក្អែកមិនដែលស៊ីដង្កូវទៀតឡើយហើយដង្កូវរស់នៅយ៉ាងមានក្តីសុខឥតកង្វល់ពីព្រេងនាងមានស្ដេចត្មាតមួយ
មានពលបរិវារជាច្រើនអាស្រ័យនៅក្នុងព្រៃភ្នំយប់មួយស្ដេចថ្មនោះដេកយល់សប្តិឃើញថាបានចាប់ស្ដេចដំរីសយកមកស៊ីជាអាហារលុះភ្ញាក់ឡើងក៏ប្រើពួកពលឲ្យហៅទៅហៅស្ដេចដំរីសថាណែពលសេនាយប់មិញនេះយើងដេកយល់សប្បិនឃើញថាបានស៊ីសាច់ស្ដេចដំរីសដូច្នេះពួកឯងហៅទៅលំនៅរបស់ស្ដេចដំរីសហើយប្រាប់ថាយើងហៅឲ្យប្រញាប់ឬទេបាទលោកម្ចាស់ពួកខ្ញុំនឹងទៅក្នុងពេលឥឡូវនេះពួកពលសេនារបស់ស្ដេចថ្មបានហៅទៅដល់ទីលំនៅរបស់ស្ដេចដំរីសរួចប្រាប់ដំណើរយសំរបស់ស្ដេចថ្មទៅដំរីសនោះដោយពាក្យថាអើបងដំរីអើយម្ចាស់យើងកាលពីយប់មិញបានយល់សបិនឃើញថាបានស៊ីសាច់បងដំរីឯងដូចនេះបងប្រញាប់ទៅជួបនឹងម្ចាស់យើងក្នុងការឥឡូវនេះភ្លាមកុំខានដំរីសឮដូច្នោះក៏ភ័យញាប់ញ័រឥតឧបមាយំបណ្ដាលាប្រពន្ធកូននិងពលស្នាបណ្ដាដើម្បីទៅតាមបញ្ជាស្ដេចថ្មលុះមកដល់ពាក់កណ្ដាលផ្លូវបានជួបនឹងសុភាទន្សាយសុភាទន្សាយក៏បានសាក់សួរថាអេបងដំរីចុះបងអញ្ជើញទៅណាបានជាដើរបណ្ដាយំទួញសោកបណ្ដាដូច្នេះអូបងដុនសាយអើយស្ដេចថ្មតគេយល់សបិនឃើញថាបានស៊ីសាច់ខ្ញុំឥឡូវនេះខ្ញុំត្រូវទៅឲ្យគេស៊ីហើយមិនដឹងទៅដោះស្រាយយ៉ាងណានោះទេសូមបងសុភាជួយខ្ញុំផងទន្សាយពេលស្ដាប់លឺដំរីប្រាប់នឹងអង្វរឲ្យជួយដូច្នោះហើយក៏បាននិយាយទៅកាន់ដំរីវិញដោយពាក្យថាយីបងដំរីរុកបងធំប៉ុណ្ណឹងដែរម៉េចក៏សឹកចិត្តទៅឲ្យអាសត្វថ្មស៊ីទទេទទេយ៉ាងនេះចាំខ្ញុំទៅជួយដោះទុកបងឯងឲ្យបានរួចផុតពីសេចក្តីស្លាប់ចុះស្ដេចដំរីសបានលឺទន្សាយថាដូច្នេះមានចិត្តត្រេកអរណាស់ក៏ហៅសុភាទន្សាយឲ្យឡើងជិះលើខ្នងរបស់ខ្លួនហើយដើរសំដៅទៅលំនៅឋានស្ដេចថ្មស្ដេចថ្មបានឃើញដំរីមកតាមពាក្យរបស់ខ្លួនដូច្នោះមានចិត្តសប្បាយរីករាយញញឹមញញែមរួចនិយាយទៅកាន់ដំរីថាអឺបងដំរីមកដល់ហើយតាមយល់សប្តិរបស់យើងយើងត្រូវស៊ីបងដំរីឯងនៅក្នុងពេលឥឡូវនេះរីឯទន្សាយដែលបានធ្វើដំណើរទៅជាមួយដំរីដើម្បីមកជួបនឹងស្ដេចថ្មនោះវាធ្វើពុតជាដេកលក់នៅលើខ្នងដំរីស្ដេចថ្មស្រែកទៅទន្សាយថាណែបងសុភាមកដេកអីលើខ្នងដំរីដូច្នេះចុះចេញឲ្យឆាប់យើងនឹងអាស៊ីដំរីក្នុងពេលឥឡូវនេះពេលនោះទន្សាយធ្វើពុតជាភ្ញាក់ឡើងហើយពោលតបទៅថ្មវិញថាឈប់កុំអាសិនបងថ្មបងនិយាយជាមួយនឹងបងដំរីដូចម្ដេចខ្លះខ្ញុំមិនបានស្ដាប់ព្រោះរវល់តែងងុយដេកពេកដេកលក់មួយភាំងទៅហើយយប់មិញនេះយើងបានយល់សបិនឃើញថាត្រូវបានស៊ីសាច់ដំរីក្នុងថ្ងៃនេះឯងស្ដាប់ឮទេអូខ្ញុំស្ដាប់ឮហើយតាមពិតរឿងនេះគឺអញ្ចឹងទេអីបងថ្មអំបញ្ញមិញនេះខ្ញុំដេកលក់មួយភាំងលើក្នុងដំរីបានយល់សបឃើញថាប្រពន្ធបងឯងត្រូវបានមកខ្ញុំដូច្នេះចូលបងប្រកល់ប្រពន្ធបងឲ្យមកខ្ញុំក្នុងកាលឥឡូវនេះទៅទៅបានសត្វថ្មពេលឮទន្សាយនិយាយដូច្នោះក៏បានតបទៅទន្សាយដែលរុះរន់ថាយីបងសុភាទន្សាយយើងមិនត្រូវការឲ្យប្រពន្ធរបស់យើងទៅបងសុភាឯងទេព្រោះនេះគ្រាន់តែជាការយកសបិនទេតើក្នុងពេលនោះឯងបន្ទាប់ពីថ្មនិយាយចប់ភ្លាមទន្សាយក៏បានពោលត្រឡប់ទៅថ្មវិញភ្លាមបើបងថ្មឯងមិនព្រមឲ្យប្រពន្ធមកខ្ញុំតាមការយកសបទេនោះនោះការយកសពរបស់បងក៏គ្មានន័យអីដែរដំរីនេះខ្ញុំមិនឲ្យបងថ្មាតឯងស៊ីដូចគ្នាត្បិតការយកសពគ្រាន់តែជាការយកសពមិនមែនជាការពិតនោះឡើយ
សម័យនោះដំរីក៏បានរួចផុតពីក្តីមរណាដោយសារសុភាទន្សាយបានជួយយកអាសាឯត្មានក៏ខានបានស៊ីដំរីដំរីបានវិលត្រឡប់ជួបជុំប្រពន្ធកូននិងពលសេនារបស់ខ្លួនរស់នៅសុខតទៅដំរីធំប៉ុនតែល្ងងខ្លៅឲ្យថ្មាតវាហៅទៅដោយស្រួលមានតែកាយយំទួញខ្សឹកស្រួលរំជើបរំជួលភ័យញាប់ញ័រមិនមានគំនិតចេះដោះស្រាយកំបានទន្សាយមានចិត្តល្អចេញមុខជួយរកយុត្តិធម៌ម្លេះសំមឹកវងចំនៃថ្មាតក្នុងការកន្លងយូរទៅហើយមានស្ដេចក្អែកមួយនៅអាស្រ័យលើចុងថ្នោតធំយ៉ាងខ្ពស់ថ្ងៃមួយក្អែកនោះក៏បានគិតនឹងភរិយារបស់ខ្លួនថាណែអូនសំឡាញ់នៅសល់តែ3ថ្ងៃទៀតទេយើងនឹងរៀបចំការកូនរបស់យើងហើយតើយើងគិតធ្វើដូចម្ដេចទៅហាអូនសំឡាញ់បងសំឡាញ់រឿងនេះមិនពិបាកទេថ្ងៃនេះយើងឲ្យពួកពលសេនារបស់យើងខ្លះទៅអញ្ជើញភ្ញៀវខ្លះទៀតទៅរកអាហារនំចំណីផ្លែឈើត្រីសាច់ស្រូវអង្ករគ្រប់មុខទាំងអស់ដើម្បីយកមកទទួលភ្ញៀវក្នុងថ្ងៃការកូនយើងណាហេតុនេះចូលបងហៅពួកពលសេនាទាំងអស់មកប្រើក្នុងការឥឡូវនេះចុះស្ដេចក្អែកក៏បានទៅចាប់ពលសេនារបស់ខ្លួនទៅតាមមុខសញ្ញាដែលបានគ្រោងទុកដោយការគិតជាមួយនឹងភរិយាដោយប្រាប់ទៅពលសេនាថាហើយអស់ពលសេនាទាំងឡាយអើយនៅសល់តែ3ថ្ងៃទៀតទេដល់ថ្ងៃរៀបការកូនយើងហើយចូលអ្នកទាំងអស់គ្នាបំពេញកិច្ចការងារឲ្យបានសព្វឬទេទាំងការអញ្ជើញភ្ញៀវនិងចំណីអាហារសម្រាប់ទទួលភ្ញៀវក្នុងថ្ងៃមង្គលការបាទលោកចៅវាយពួកខ្ញុំនឹងទៅសូមលោកម្ចាស់កំប្រួយបារម្ភអីភារកិច្ចនេះຕົកឲ្យពួកខ្ញុំធ្វើចោះលុះដល់ថ្ងៃកំណត់រៀបចំផ្សំផ្គុំកូនប្រុសស្រីទាំងពីរពពួកសត្វទាំងអស់ដែលស្ដាច់សត្វក្អែកបានអញ្ជើញបានជួបជុំគ្នាយ៉ាងកក្រឹកកក្រែងស៊ីផឹកយ៉ាងសប្បាយស្រែកហ៊ោកញ្ជ្រៀវលាន់ទ្រហឹងពេញព្រៃនិយាយពីសត្វពស់និងសត្វអណ្ដើកមកក្រោយគេពេលនោះពស់បានសួរអណ្ដើកថាជីបងអណ្ដើកតើបងអញ្ជើញទៅណាដែរទៅមកដល់ទីនេះឬក៏មកស៊ីការកូនសត្វក្អែកដូចខ្ញុំដែរបើមិនខុសទេខ្ញុំមកចូលរួមស៊ីការកូនស្ដេចក្អែកមែនតែដោនថ្នោតនេះខ្ពស់ណាស់ខ្ញុំឡើងមិនរួចនោះទេគិតថាសុំដោយសារបងពស់ឯងផងបានទេអូមិនអីទេបងអណ្ដើកដូច្នេះសូមបងខំកន្ទុយខ្ញុំឲ្យចប់មកចាំខ្ញុំនាំបងទៅដល់ខាងលើបានតែបើមានគេសួររាក់ទាក់បងបងកុំបាននិយាយតបទៅគេវិញឡើយចាំទៅដល់លើឲ្យស្រួលបួនសិនចាំឆ្លើយនឹងគេ
បើអូគុណបងពូណាកុំតែបានបងជួយខ្ញុំយកអាសាមរះខ្ញុំមិនអាចឡើងបានខាងលើដូចនេះទេពេលនោះឯងពូក៏បាននាំអណ្ដើកឡើងទៅដល់លើចុងថ្នោតតែមិនទាន់ទៅដល់ផងទើបតែបានពាក់កណ្ដាលដើមថ្នោតសត្វក្អែកក្រឡេកឃើញអណ្ដើកចូលរួមពិធីមង្គលការកូនដែរមានចិត្តត្រេកអរជាអណែកដោយស្រែកខ្លាំងខ្លាំងសួរទៅអណ្ដើកថាយីបងអណ្ដើកសំឡាញ់ចាស់ថ្ងៃនេះបងអញ្ជើញមកចូលរួមពិធីការកូនរបស់ខ្ញុំដែរអីតើជាកិត្តិយសដ៏ធំធេងណាស់សម្រាប់ក្រុមគ្រួសារខ្ញុំសត្វអណ្ដើកដោយសារតែសបាយរីករាយនឹងពាក្យគួសមក៏ភ្លេចខ្លួនឆ្លើយតបនឹងក្អែកទៅវិញថាបាទខ្ញុំមកដែរធ្វើម៉េចអាខានបានបើបងក្អែកអញ្ជើញទៅហើយសម័យនោះឯងអណ្ដើកមិនទាន់និយាយចប់ផងស្រាប់តែឮសូរឌឹបមកដល់ដីមួយរំពេចបណ្ដាលឲ្យស្នូកជាប់ស្នាមរហូតមកដល់សប្ដាហ៍ថ្ងៃនេះឯងអោសត្វអណ្ដើកភ្លេចបណ្ដាំពូខំផ្ដែផ្ដាំនៅតែភ្លេចទោះមានគេសួរច្រើនឬតិចគួចាំជានិច្ចកុំតន់ឆ្លើយបើដល់លើហើយចាំរាក់តាក់នោះមិនជាធ្លាក់ដូចនេះឡើយតែអនិច្ចាអណ្ដើកអើយតំស្នោកអស់ហើយខ្មាស់គេទៀតម្ចាស់ជាអ្នកថែទាំសួនច្បារដែលតម្រូវឲ្យវាធ្វើការងារច្រើនតែមិនសូវមានចំណេះស៊ីគ្រប់គ្រាន់ទេដូច្នេះវាក៏បានបែរបន់អង្វរព្រះអាទិទេពឲ្យដោះលែងវាពីម្ចាស់នេះនិងបានទៅបម្រើម្ចាស់ផ្សេងវិញនៅពេលដែលបានលើការបែរបន់របស់សត្វលីព្រះអាទិទេពក៏បានឲ្យវាទៅរស់នៅក្រោមការគ្រប់គ្រងរបស់ស្មូនឆ្នាំងម្នាក់បន្ទាប់ពីបានទៅរស់នៅជាមួយស្មូនឆ្នាំងនោះលីត្រូវបានគេប្រើឲ្យដឹកឆ្នាំងយកទៅលក់នៅទីផ្សាររៀងរាល់ថ្ងៃលីមិនត្រឹមតែត្រូវបានគេផ្ទុកអីវ៉ាន់ធ្ងន់ធ្ងរនៅលើខ្នងនោះទេសូម្បីតែចំណីរបស់វាក៏មានត្រឹមតែចំបើងដែលគេដាក់ត្រណប់ឆ្នាំងកុំឲ្យទង្គិចគ្នាបែកតែប៉ុណ្ណោះដោយស៊ឺត្រំនឹងម្ចាស់ដែលជាស្មូនឆ្នាំងមិនបានសត្វលីក៏បានបួងសួងទៅព្រះអាទិទេពម្ដងទៀតដើម្បីឲ្យព្រះអង្គជួយរកម្ចាស់ថ្មីឲ្យវាបន្ទាប់ពីបានលើការបួងសួងរបស់សត្វលីព្រះអាទិទេពក៏បាននិយាយប្រាប់វាថានេះជាលើកចុងក្រោយហើយដែលយើងបំពេញបំណងឲ្យឯងដូច្នេះហើយបើឯងមានវិបត្តិជាមួយនឹងម្ចាស់ចុងក្រោយនេះយើងនឹងមិនអាចជួយបំពេញបំណងរបស់ឯងបានទៀតឡើយតើឯងនៅចង់ឲ្យយើងរកម្ចាស់ថ្មីឲ្យឯងទៀតឬទេបាទទៀនឲ្យតែបានរួចផុតពីការដឹកជញ្ជូនតំណែងរបស់ស្មោនចំណាំងទោះបីជាឲ្យខ្ញុំមានម្ចាស់ថ្មីប្រាប់ខ្ញុំឲ្យដឹកជញ្ជូនអ្វីក៏ខ្ញុំសុខចិត្តដែរពេលនោះព្រះអាទិទេពក៏បានបំពេញបំណងសត្វលីដោយឲ្យស្មូនឆ្នាំងលក់វាទៅឲ្យឈ្មួញម្នាក់ដែលលក់ស្បែកសត្វនៅពេលដែលលីបានដឹងច្បាស់អំពីមុខរបររបស់ម្ចាស់ថ្មីរបស់វាលីក៏បានពោលពាក្យត្អូញត្អែដូចនេះថាអោអនិច្ចាខ្លួនអញហើយបើសិនជាអញត្រមរស់នៅបម្រើម្ចាស់មុនប្លែកអញមិនទទួលរងទ្វេគ្រូបែបនេះទេម្ចាស់ថ្មីរបស់អញនេះមិនត្រឹមតែប្រាអញឲ្យប្រាធ្វើការលំបាកចាប់យើងប៉ុណ្ណោះទេនៅពេលដែលអញស្លាប់ទៅសំបីតែស្បែករបស់អញក៏ត្រូវគេបកយកទៅលក់កំរៃផងដែរអ
កាលពីព្រេងនាយមានស្ដេចត្មាតមួយមានពលបរិវារជាច្រើនអាស្រ័យនៅក្នុងព្រៃភ្នំយប់មួយស្ដេចត្មាតនោះដេកយល់សប្តិឃើញថាបានចាប់ស្ដេចដំរីសយកមកស៊ីជាអាហារលុះភ្ញាក់ឡើងក៏ប្រាពួកពលឲ្យហៅទៅហៅស្ដេចដំរីសថាណែពលសេនាយប់មិញនេះយើងដេកយល់សប្តិឃើញថាបានស៊ីសាច់ស្ដេចដំរីសដូច្នេះពួកឯងហៅទៅលំនៅរបស់ស្ដេចដំរីសហើយប្រាប់ថាយើងហៅឲ្យប្រញាប់ឮទេបាទលោកម្ចាស់ពួកខ្ញុំនឹងទៅក្នុងពេលឥឡូវនេះពួកពលសេនារបស់ស្ដេចត្មានបានហៅទៅដល់ទីលំនៅរបស់ស្ដេចដំរីសរួចប្រាប់ដំណើរយសន្តរបស់ស្ដេចត្មានទៅដំរីសនោះដោយពាក្យថាអឺបងដំរីអើយម្ចាស់យើងកាលពីយប់មិញបានយកសបិនឃើញថាបានស៊ីសាច់បងដំរីឯងដូចនេះបងប្រញាប់ទៅជួបនឹងម្ចាស់យើងក្នុងការឥឡូវនេះភ្លាមកុំខានដំរីសឮដូច្នោះក៏ភ័យញាប់ញ័រឥតឧបមាយំបណ្ដាលាប្រពន្ធកូននិងពលស្នាបណ្ដាដើម្បីទៅតាមបញ្ជាស្ដេចត្មានលុះមកដល់ពាក់កណ្ដាលផ្លូវបានជួបនឹងសុភាទន្សាយសុភាទន្សាយក៏បានសាកសួរថាអេបងដំរីចុះបងអញ្ជើញទៅណាបានជាដើរបណ្ដាយំទួញសោកបណ្ដាដូច្នេះអូបងដុនសាយអើយស្ដេចត្មាតគេយល់សបិនឃើញថាបានស៊ីសាច់ខ្ញុំឥឡូវនេះខ្ញុំត្រូវទៅឲ្យគេស៊ីហើយមិនដឹងទៅដោះស្រាយយ៉ាងណានោះទេសូមបងសុភាជួយខ្ញុំផងទន្សាយពេលស្ដាប់ឮដំរីប្រាំនិងអង្វរឲ្យជួយដូច្នោះហើយក៏បាននិយាយទៅកាន់ដំរីវិញដោយពាក្យថាយីបងដំរីរូបបងធំប៉ុណ្ណឹងដែរម៉េចក៏សឹកចិត្តទៅឲ្យអាសត្វត្មាតស៊ីទេយ៉ាងនេះចាំខ្ញុំទៅជួយដោះទុកបងឯងឲ្យបានរួចផុតពីសេចក្តីស្លាប់ចុះស្ដេចដំរីសបានឮទន្សាយថាដូច្នេះមានចិត្តត្រេកអរណាស់ក៏ហៅសុភាទន្សាយឲ្យឡើងជិះលើខ្នងរបស់ខ្លួនហើយដើរសំដៅទៅលំនៅឋានស្ដេចត្មានស្ដេចត្មានបានឃើញដំរីមកតាមពាក្យរបស់ខ្លួនដូច្នោះមានចិត្តសប្បាយរីករាយញញឹមញញែមរួចនិយាយទៅកាន់ដំរីថាអឺបងដំរីមកដល់ហើយតាមយល់សប្តិរបស់យើងយើងត្រូវស៊ីបងដំរីឯងនៅក្នុងពេលឥឡូវនេះរីឯទន្សាយដែលបានធ្វើដំណើរទៅជាមួយដំរីដើម្បីមកជួបនឹងស្ដេចត្មាតនោះវាធ្វើពុតជាដេកលក់នៅលើខ្នងដំរីស្ដេចត្មាតស្រែកទៅទន្សាយថាណែបងសុភាមកដេកអីលើខ្នងដំរីដូច្នេះចុះចេញឲ្យឆាប់យើងនឹងអាស៊ីដំរីក្នុងពេលឥឡូវនេះពេលនោះទន្សាយធ្វើពុតជាភ្ញាក់ឡើងហើយពោលតបទៅត្មាតវិញថាឈប់កុំអាសិនបងត្មាតបងនិយាយជាមួយនឹងបងដំរីដូចម្ដេចខ្លះខ្ញុំមិនបានស្ដាប់ព្រោះរវល់តែងងុយដេកពេកដេកលក់មួយភាំងទៅហើយយប់មិញនេះយើងបានយល់សបិនឃើញថាត្រូវបានស៊ីសាច់ដំរីក្នុងថ្ងៃនេះឯងស្ដាប់ឮទេអូខ្ញុំស្ដាប់ឮហើយតាមពិតរឿងនេះគឺអញ្ចឹងទេអីបងត្មាតអំបាញ់មិញនេះខ្ញុំដេកលក់មួយភាំងលើខ្នងដំរីបានយល់សបឃើញថាប្រពន្ធបងឯងត្រូវបានមកខ្ញុំដូច្នេះចូលបងប្រកួតប្រពន្ធបងឲ្យមកខ្ញុំក្នុងកាលឥឡូវនេះទៅទៅបានសត្វត្មាតពេលឮទន្សាយនិយាយដូច្នោះក៏បានតបទៅទន្សាយដែលរុះរាន់ថាយីបងសុភាទន្សាយយើងមិនត្រូវការឲ្យប្រពន្ធរបស់យើងទៅបងសុភាឯងទេព្រោះនេះគ្រាន់តែជាការយកសបិនទេតើក្នុងពេលនោះឯងបន្ទាប់ពីត្មាតនិយាយចប់ភ្លាមទន្សាយក៏បានពោលត្រឡប់ទៅត្មាតវិញភ្លាមបើបងត្មាតឯងមិនព្រមឲ្យប្រពន្ធមកខ្ញុំតាមការយកសពទេនោះនោះការយកសពរបស់បងក៏គ្មានន័យអីដែរដំរីនេះខ្ញុំមិនឲ្យបងត្មាតឯងស៊ីដូចគ្នាត្បិតការយកសពគ្រាន់តែជាការយកសព
មិនមែនជាការពិតនោះឡើយសម័យនោះដំរីក៏បានរួចផុតពីក្តីមរណាដោយសារសុភាទន្សាយបានជួយយកអាសាឯត្មានក៏ខានបានស៊ីដំរីដំរីបានវិលត្រឡប់ជួបជុំប្រពន្ធកូននិងពលសេនារបស់ខ្លួនរស់នៅសុខតទៅដំរីធំប៉ុនតែល្ងងខ្លៅឲ្យត្មាតវាហៅទៅដោយស្រួលមានតែការយំទួញខ្សឹកស្រួលរំជើបរំជួលភ័យញាប់ញ័រមិនមានគំនិតចេះដោះស្រាយកំបានទន្សាយមានចិត្តល្អចេញមុខជួយរកយុត្តិធម៌ម្លេះសំមឹកវងចំនៃត្មាតព្រៃនីមានជន២អ្នកប្តីប្រពន្ធបរោះជីប្តីបានឃើញគេរៀនរបៀបពូកែចង់រៀនណាស់យកប្រាក់30ដំឡឹងលីប្រពន្ធដើរទៅរករៀនដើរពីស្រុកមួយដល់ខេត្តមួយឲ្យតែឮគេថាទីណាមានគ្រូពូកែបរោះនោះចេះតែចូលទៅរកសុំរៀនពេលនោះបានជួបនឹងតាចាស់ម្នាក់តាចាស់បានសួរថាអឺចៅប្រអ្នកឯងចង់ទៅណាហើយដើរទៅណាម្នាក់ឯងនេះស្វះស្វែងរកអ្វីអើលោកតាអើយចៅមកនេះត្បិតលឺគេថាទីនេះមានគ្រូចេះរៀនរបៀបពូកែបានជាចៅខំសង្វាតមកបើតាចេះដឹងសូមតាប្រដៅចៅផងភ្លាមភ្លាមនោះលោកតាព្រឹទ្ធាចារ្យក៏មានប្រសាសន៍ថាណែចៅប្រតាមានរបៀប3បត់តម្លៃ30ដំឡឹងបើចៅឯងរៀនចាំកាន់បាននោះចៅនឹងបានខ្ពង់ខ្ពស់ទៅថ្ងៃក្រោយរបៀបនេះពូកែណាស់គង់នឹងបានដូចចិត្តបាចៅចាំហើយត្រូវសូត្ររាល់ពេលកុំធ្វេសប្រហែសសោះណារបៀបនេះគឺរពឹសដៃផ្ទៃស្អាតដេកយប់កុំនិយាយនឹងស្រីឃ្លានអីកុំអាស៊ីចៅឮទេពេលចៅនោះបានរៀនរបៀបចប់ក៏ប្រគល់មាស30ដំឡឹងឲ្យទៅតាជីគ្រូប៉ុន្តែតានោះគាត់មិនបានយកមាសនោះទេគឺគាត់បានប្រគល់ឲ្យបរោះនោះវិញគ្រាន់តែផ្ដាំថាចៅអើយចូលចៅកាន់របៀបនេះឲ្យបានល្អកុំកប់បៃប្រមាថអសោះឮទេបាទលោកតាចៅចាំមិនភ្លេចឡើយចំពោះបណ្ដាំរបស់លោកតាចៅនឹងកាន់របៀបទាំង3នេះឲ្យបានស្បាចៅសូមលាលោកតាទៅស្រុកវិញហើយពេលដែលសំពៅបានធ្វើដំណើរលើលំហសមុទ្រអស់រយៈពេលច្រើនថ្ងៃមកក៏បានមកដល់កោះមួយនាងសំពៅបានបញ្ជាទៅនាវឹកអ្នកបើកសំពៅឲ្យចូលចតនៅលើកោះនោះមានវិហារមួយអ្នកស្រុកក្បែរកោះនោះបានរៀបចំរំណប់ពោពាសសុទ្ធតែចំណីឆ្ងាញ់ៗបានបាយស្រាជាដើមទុកឲ្យយក្សវាមកស៊ី
នាយសំពៅនិងបរិវារជាមនុស្សដែលមិនគិតវែងឆ្ងាយពេលឃើញដូច្នេះហើយក៏នាំគ្នាបរិភពអស់ទៅដោយស្រវឹងស្រាផងបានដេកលង់លក់អស់នៅក្នុងវិហារនោះរីឯបរោះនោះចេះរបៀបទៅព្រៀនថ្មីថ្មីមិនបានចូលទៅបរិភពនឹងគេទេព្រោះបានគិតថាធម្មតារណ្ដាប់ដែលគេរៀបចំទុកដូច្នេះមិនមែនអត់ហេតុផលនោះឡើយប្រកបជាមានអកបាំងអ្វីមួយចាក់ជាពុំខានណាមួយលោកគ្រូបានផ្ដាំថាឃ្លានអីកុំអាស៊ីការនេះអាត្មាឯងនឹងត្រូវឃ្លានតែឯងត្រូវចាំមើលសិនទើបប្រកាសដូចនេះច្បាស់ជាអស់សង្ស័យបរោះនោះបានឡើងទៅស្ងំស្ងៀមស្ងាត់លើធ្នឹមព្រះវិហារដោយមកចេះតែសោតរបៀបថារូបិសដៃផ្ទៃឆ្អែតដេកយប់គុំនិយាយនឹងស្រីឃ្លានកុំអាស៊ីឥតឈប់ឈរលុះដល់វេលាថ្ងៃត្រង់ដោយសពដងជាក់ក៏មកដល់ឃើញចំណីអាហាររបស់ខ្លួនអស់រលីងខឹងខ្លាំងណាស់ក្លែកមើលឃើញមនុស្សដេកលង់លក់នៅទីនោះព្រោះតែឆ្អែតនឹងស្រវឹងស្រាវាស្ទុះទៅកាច់កោហើយបរិភពមនុស្សទាំងអស់នោះទៅឯបរោះនៅលើធ្នឹមព្រះវិហារគិតថាយីយ៉ាក់នេះធំណាស់ក្នុងកាលនេះបើអញស្រែកយ៉ាក់នឹងវាស៊ីអញជាជាពុំខានបើដូច្នេះមានតែអញស្រែកសម្លុតវាអសន្ធាប់នៅពេលដែលវាចិត្តចេញពីវិហារនេះទៅវិញទេទើបអាចដោះស្រាយខ្លួនផុតពីគ្រោះថ្នាក់នេះបានយាក់នោះលុះវាយកដំបងវាឯងសម្លាប់មនុស្សនឹងស៊ីរួចហើយវាធ្វើអាការៈក្រឡេមក្រឡើមមើលឆ្វេងមើលស្ដាំរបៀបជាភ្លេចស្មារតីផងពេលនោះបុរសរៀនរបៀបបានឱកាសល្អក៏លោតពីលើធ្នឹមវិហារចុះមកបែរយាក់ហើយស្រែកខ្លាំងៗសម្លុតសន្ធប់ទៅកាន់យាក់ថាយោយោអាចោគេកាប់អញនឹងសម្លាប់ឯងអញនឹងសម្លាប់ឯងក្នុងពេលនេះពេលដែលបរោះនោះស្រែកវ៉ាស់ឡើងយាក់ភ័យណាស់រត់ចោលដំបងបាត់ទៅឯបរោះនោះក៏បានដំបងវីឯងរបស់យាក់ហើយធ្វើដំណើរមកដល់ផ្ទះដោយសวัสดิភាពមកដល់ផ្ទះប្រពន្ធរត់ទទួលរាក់ទាក់ដល់ពេលយប់ក៏បានសាកសួរប្តីពីការទៅរៀនរបៀបនោះគ្រប់សពអន្លើថាបងតើបងទៅរៀនរបៀបនោះបានអ្វីមកខ្លះដែរចាំពេលប្រឹកបងប្រាប់ពេលនេះសូមអូនកុំសួរអីបើសិនបងប្រាប់វានឹងខុសបណ្ដាំគ្រូបងហើយអូនទៅគេងទៅកុំសួរបងទៀតហេតុតែប្រពន្ធនោះពេលដែលប្តីមិននៅលោកមានសហាយស្មន់ជាមួយនឹងប្រុសផ្សេងក៏ចេះតែទទូចសួរហើយសួរទៀតទ្រាំមិនបានបរោះជាប្តីក៏បានប្រាប់ពីអាត់កំបាំងដែលខ្លួនបានដំបងវីឯងហើយយកមកគប់ទុកក្រោមចម្ដើដោយសង្កត់ថ្មពីលើនោះដល់ប្រពន្ធទៅរីឯសហាយស្មន់នោះវានៅក្រោមផ្ទះចាំស្ដាប់វាស្ដាប់ដឹងសពគ្រប់ហើយវាក៏យកដំបងវីឯងទៅបាត់លុះព្រឹកឡើងបរោះជីប្តីចុះពីលើផ្ទះមករកដំបងនោះក៏បាត់សូនឆឹងពេលឃើញដំបងបាត់ដូចនេះបរោះនោះគិតថាអញត្រូវចងថ្មនេះដើខ្សែរួចអូសទៅប្តឹងដល់ព្រះរាជាដើម្បីឲ្យទ្រង់ដោះស្រាយពីទម្លុះនៃឯកំបាំងនេះព្រះរាជាគឺជាស្ដេចមានទស្សនៈរាជធរនិងជាអ្នកប្រាជ្ញផងនោះពេលឃើញបរោះនោះអូសដុំថ្មចូលមកដំណាក់ព្រះអង្គដើម្បីប្តឹងដូច្នោះព្រះអង្គបានសាកសួរដឹងរឿងសពគ្រប់ហើយទ្រង់មានព្រះរាជអង្ការទៅបរោះនោះថាណែបរោះប្រពន្ធរបស់អ្នកគឺពិតជាមានសហាយផិតក្បត់អ្នកហើយហើយដំបងនោះទៀតសោតសហាយនោះក៏វាយកទៅបាត់ដែរមិនអីទេរឿងនេះយើងនឹងជួយរកដំបងឲ្យអ្នកវិញបានចូលអ្នកទៅផ្ទះវិញចុះតែកុំភ្លេចចូលបរោះឯងយកប្រេងក្រអូបនេះទៅឲ្យប្រពន្ធអ្នកឯងលាបកំខានយើងមានវិធីហើយមិនយូរប៉ុន្មានព្រះអង្គទ្រង់ត្រាប់បង្គាប់ឲ្យនិមន្តរៀបចំពិធីមហោស្រពមួយដើម្បីឲ្យប្រជារាស្ត្រគ្រប់ភូមិស្រុកចូលមកទស្សនាដោយសេរីក្នុងគោលបំណងស្វែងរកចៅលួចយកដំបងវីឯងរបស់បុរសនោះព្រះអង្គទ្រង់ប្រាប់ទៅអាមាត្យថាណែអាមាត្យចូលឯងចាត់ឲ្យមន្ត្រីមួយចំនួនដើរហាត់ក្លិនពួកមនុស្សទាំងអស់ដែលមកមើលមហោស្រព
បើមានបរិសុទ្ធស្ត្រីណាមានក្លិនប្រេងនេះចូលនាំយកមកឲ្យយើងណាក្រើបទូលព្រះអង្គបរិសុទ្ធនោះពេលបានប្រេងក្រអូបពីព្រះរាជាក៏ប្រគល់ទៅឲ្យភរិយាហើយបានប្រាប់ភរិយាថានៅយប់នេះគេមានរៀបចំពិធីមហោស្រពមួយនៅជិតព្រះរាជវាំងចូលអូនទៅកំសាន្តនឹងគេចុះហើយយកប្រេងនេះលាបស្អាតស្អាងខ្លួនចុះប្រេងនេះគឺជាប្រេងដែលព្រះរាជាប្រទានឲ្យបងណាសូមអូនយកទៅប្រើវាចុះនាងនោះទទួលដោយចិត្តត្រេកអរត្បិតក្នុងចិត្តគិតថាប្រេងនេះល្អហើយមានក្លិនក្រអូបអ្វីម្ល៉េះទេបើខ្ញុំបានលាបនិងប្រសហាយខ្ញុំបានលាបដែរនោះមិនដឹងជាល្អប៉ុណ្ណាទេណោះពេលរាត្រីបានមកដល់នាងជាភរិយាក្បត់ស្នេហ៍និងប្រសហាយនោះក៏បណ្ដាលគ្នាមកមើលមហោស្រពដោយឈរទន្ទឹមគ្នាយ៉ាងត្រសងរីឯអាមាត្យបានចាប់ឲ្យសេនាដើរហិតក្លិនមនុស្សទាំងឡាយក៏បានពឹបពេះប្រទេសនឹងអ្នកទាំងពីរដែលកំពុងឈរមើលមហោស្រពដោយភ្លេចខ្លួនពួកសេនាក៏នាំជនទាំងពីរនោះមកថ្វាយព្រះរាជាទ្រង់ត្រាស់សួរថាណែបុរសឯងនេះជាសហាយនឹងស្រីនោះមែនទេហើយឯងបានលួចយកដំបងវាយឯងរបស់មាណពដែលកប់ទុកក្រោមចិញ្ចើមនោះមែនដែរឬទេករណាថ្លៃពិសេសទូបង្គំពិតជាសហាយនឹងស្រីនោះមែនហើយបានលួចយកដំបងនោះមែនក្រាបទូលទូបង្គំខុសហើយសូមព្រះអង្គបណ័យផងចុះពេលនោះព្រះរាជាទ្រង់ឲ្យយកបុរសនិងស្ត្រីទាំងពីរយកទៅដាក់ទោសទណ្ឌតាមច្បាប់នគរប៉ុន្តែបុរសជាប្តីម្ចាស់ដំបងវីឯងបានជួយសុំលើកលែងទោសដល់អ្នកទាំងពីរដែលឲ្យអ្នកទាំងពីរអ្នកនោះរួមរស់ជាមួយគ្នាតទៅហើយបានថ្វាយដំបងវីឯងនោះដល់ព្រះរាជាព្រះរាជាក៏ទ្រង់ទទួលហើយទ្រង់បានប្រគល់ទ្រព្យសម្បត្តិជាច្រើនឲ្យបរោះនោះប៉ុន្តែបរោះនោះមិនទទួលបន្ទាប់មកបរោះជាប្តីបានក្រាបលាស្ដេចដោយយកតែកំបិតនិងប្រាក់បន្តិចបន្តួចតាមខ្លួនតែប៉ុណ្ណោះលុះដើរយូរទៅក៏ទៅដល់នគរមួយទៀតហើយបានជួបនឹងសិទ្ធិម្នាក់កំពុងធ្វើមឈូសរួចក៏បានសួរថាហេតុអ្វីក៏លោកសិទ្ធិមិនធ្វើរទេះហើយបែរជាទៅធ្វើមឈូសទៅវិញអោក្មួយអើយគឺថាព្រះជាឲ្យខ្ញុំធ្វើរទេះប្រកបដោយក្បួនក្បាច់ឲ្យល្អនឹងហើយនៅវេលាព្រឹកស្អែកនេះបើមិនហើយនឹងយកទោសដល់ស្លាប់ឥឡូវនេះខ្ញុំធ្វើមិនហើយទេគឺមានតែធ្វើមឈូសទុកសម្រាប់តម្កល់សពខ្លួនឯងវិញប្រសើរជាងអូអញ្ចឹងទេកុំបារម្ភចាំខ្ញុំជួយកិច្ចការនេះឲ្យអស់ឲ្យបានខ្ញុំតែមួយឆ្អែតមកបានហើយក្រោយមកបុរសនោះបានធ្វើរទេះយកទៅថ្វាយស្ដេចរួចរាល់ជាស្ថាពរចំណែកឯលោកសិទ្ធិត្រេកអរយ៉ាងខ្លាំងដែលបានរួចជីវិតហើយក៏បានលើកកូនក្រមុំរបស់ខ្លួនឲ្យទៅបរោះនោះប៉ុន្តែបរោះនោះបានជូនកូនក្រមុំទៅសិទ្ធិវិញព្រោះជាស្ត្រីមិនគ្រប់លក្ខណាហើយបានធ្វើដំណើរបន្តទៅឆ្ងាយទៀតលុះដើរយូរយូរទៅក៏ដល់នគរមួយទៀតហើយបានជួបនឹងក្រុមគ្រួសារចៅហ្វាដែលកំពុងធ្វើបុណ្យយំសោកពេញផ្ទះបរោះក៏បានសួរថាចុះមានរឿងអ្វីបានជាធ្វើបុណ្យហើយនាំគ្នាយំយ៉ាងនេះលោកក្មួយគឺថាយប់នេះគឺជាវេនខ្ញុំត្រូវចាំយាមឯព្រះរាជរោងហើយអ្នកដែលត្រូវយាមក៏ឡងទៅមិនដែលមានជីវិតឡើយគឺត្រូវស្ដាច់កាប់សម្លាប់ជានិច្ចសូមលោកកំភៃខ្ញុំនឹងចាំយាមជំនួសនៅឯព្រះរាជរោងចុះពេលបរិភោគបាយរួចបរោះនោះក៏ដើរដល់ចុងព្រះរាជរោងតែបរោះនោះមិនដេកឡើយចាំមើលស្ដាច់ពេលនោះស្ដាច់ក៏យាងមកដល់បរោះនោះឃើញភ្លាមក៏ស្ទុះទៅលបស្ដាច់នោះជាប់ហើយចាក់កំបិតបន្ទះនោះតែចាក់បង្ខោះពី3កំបិតក៏ស្រែកថានោណាចូលមកទាំងយំស្ដាច់ឲ្យអញចាំយាមនៅទីនេះព្រះរាជាឆ្លើយយ៉ាងប្រញាប់ថាអញជាស្ដាច់ណាចុះហេតុអីបានជាអ្នកឯងមិនស្លាប់អឺការប៉ັດព្រះរាជាសប្ដថ្ងៃមិនមែនកោងកាចនោះទេ
គឺព្រះអង្គធ្វើការពិសោធន៍ចំពោះនិមន្តមុខមន្ត្រីទាំងអស់គឺដើម្បីរាវរកអ្នកឆ្លាតនិងអ្នកស្មោះត្រង់ដើម្បីយាមព្រះអង្គនឹងនគរទើបធ្វើបាយកលយ៉ាងនេះគឺថាមនុស្សដែលធ្លាប់យាមកន្លងមកនោះគឺមិនមកយាមទេគេមកដេកទាំងអស់ទើបព្រះអង្គកាប់សម្លាប់ចុះបើមានសត្រូវមកយាយីតើព្រះអង្គធ្វើយ៉ាងម៉េចទៅពេលស្ដាប់បរិសុទ្ធនោះប្រាប់អស់សេចក្តីក៏ភ្ញាក់ខ្លួនព្រើតឯបរិសុទ្ធនោះវិញក៏បានឡើងបនស័កជាមន្ត្រីធំក្នុងរាជវាំងហើយនឹងបានសោយរាជទ្រព្យសម្បត្តិព្រោះព្រះអង្គគ្មានបុត្រសម្រាប់ស្នងរាជឡើយពីព្រេងនាយមាននិទានមួយដំណាលថាថ្ងៃមួយមានសត្វចចកនិងអណ្ដើកបានជួបគ្នាហើយក៏បបួលគ្នាប្រឡងលោតចម្ងាយឆ្លងពីមាត់ស្ទឹងម្ខាងទៅមាត់ស្ទឹងម្ខាងពេលនោះអណ្ដើកបានសួរទៅចចកថាម៉ែបងចចកខ្ញុំចង់ភ្នំណាស់ធ្វើបាខ្ញុំមានជើងខ្លីជាងបងបែបនេះក៏ដោយអបងអណ្ដើកមើលចង់ប្រឡងជាមួយខ្ញុំបែបនេះមើលហ៊ាននិយាយបែបនេះមើលខ្ញុំចង់បបួលបងលបងគ្នាក្នុងការលោតចម្ងាយដោយឆ្លងពីម្ខាងទៅម្ខាងតើបងហ៊ានប្រឡងជាមួយខ្ញុំទេហាហាហាខ្ញុំស្មានថាបងអណ្ដើកបបួលខ្ញុំប្រឡងរត់ដឹងអីបបួលខ្ញុំលោតផ្លោះឆ្លងស្ទឹងសោះយីខ្ញុំដូចជាឆ្ងល់ណាស់ដែរជើងបងឯងនេះខ្លីណាស់ប្រវែងជើងក្អាត់ទេហេតុអីមិនចេះប្រមាណខ្លួនសោះបើខ្ញុំឈ្នះតើបងអណ្ដើកមានអ្វីឲ្យខ្ញុំជារង្វាន់ទៅពេលនោះអណ្ដើកក៏បានឆ្លើយតបទៅចចកវិញដោយញញឹមថាបងចចកកុំបារម្ភអីតែខ្ញុំហ៊ានភ្នាល់នឹងបងហើយខ្ញុំបានត្រៀមលក្ខណៈរួចអស់ទៅហើយរឿងឈ្នះរឿងចាញ់ក្នុងការប្រកួតត្រូវតែធ្វើចិត្តជាអ្នកកីឡាបើខ្ញុំចាញ់ខ្ញុំនឹងរកសត្វជើងពីរឲ្យបងធ្វើជាអាហារឲ្យសប្បាយចុះបើបងចាញ់ខ្ញុំវិញតើបងមានអ្វីឲ្យខ្ញុំទៅអូហូបងអណ្ដើកតើក្នុងចិត្តរបស់អ្នកមានសង្ឃឹមប៉ុន្មានភាគរយដែរក្នុងការលោតយកឈ្នះខ្ញុំនេះបើខ្ញុំចាញ់ខ្ញុំនឹងស្វែងរកសត្វជើង4ឲ្យបងពិសារណាកំភៃអីថាដូច្នេះហើយសត្វទាំងពីរក៏ត្រៀមលក្ខណៈដើម្បីរៀបចំលោតផ្លោះឆ្លងស្ទឹងហើយអណ្ដើកក៏បានពោលថាណែបងចចកខ្ញុំចង់ឲ្យបងមកឈរពីមុខខ្ញុំព្រោះបងខ្ពស់ជាងខ្ញុំណាហាហាបងអណ្ដើកមិនបាច់តវ៉ាអីទេឲ្យខ្ញុំនោះទេខ្ញុំមិនយកចំណេញលើបងនោះឡើយត្បិតបងមានជើងខ្លីជាងខ្ញុំផងនោះមិនអីនោះទេខ្ញុំគោរពបងតេតាព្រោះបងធំជាងខ្ញុំដូច្នេះបងត្រូវតែឈរនៅពីមុខខ្ញុំបែបនេះហើយត្រឹមត្រូវជាងមែនទេពេលអណ្ដើកថាដូច្នោះហើយ
ចចកនឹកអក្នុងចិត្តក៏មកឈរពីមុខអណ្ដើកដោយប្រុងប្រៀបដើម្បីលោតឆ្លងស្ទឹងយ៉ាងអង្អាចចចកឈរទម្លាក់កន្ទុយចិត្តមាត់អណ្ដើកចំណែកអណ្ដើកក៏ចាប់ផ្ដើមរាប់ពី1ដល់3ចចកមិននឹកស្មានដល់ឧបាយកលសត្វអណ្ដើកក៏ប្រឹងលោតយ៉ាងពេញទំហឹងពេលនោះអណ្ដើកបានហាមាត់ខំកន្ទុយចចកជាប់ដោយការខំនោះឯងបណ្ដាលឲ្យចចកឈឺនិងភ្ញាក់ដូចគេចោលក៏បានរលាស់កន្ទុយរបស់ខ្លួនប្រៀបដូចជាគេចាប់អណ្ដើកបោះទៅកាន់ត្រើយម្ខាងដោយរហ័សនិងមានសុវត្ថិភាពចំណែកឯចចកក៏ធ្លាក់ទឹកស្ទឹងរួចអណ្ដើកក៏បានស្រែកសួរថាអើបងចចកយ៉ាងម៉េចហើយម្ដេចក៏ចង់ងូតទឹកទាំងព្រឹកបែបនេះមិនរងាទេអីខែក្តិតផងកំភ្លេចសត្វជើងមួយដែលបងបានសន្យាជាមួយខ្ញុំណាចចកក៏ខំប្រឹងប្រវេប្រវាឡើងទៅលើគោករលាស់ខ្លួននិងខឹងដល់អណ្ដើកណាស់រួចក៏គេចខ្លួនចេញពីទីនោះបាត់ទៅជាមួយនឹងក្តីអាម៉ាស់និងតោមនោះនៅក្នុងចិត្តជីពុនពេកណាមួយនឹកភ័យព្រួយព្រួយព្រោះមិនដឹងទៅរកសត្វជើងមួយនៅឯណាបានត្បិតមុនពេលប្រឡងសង្ឃឹមថាឈ្នះអណ្ដើកទៅហ៊ានពោលបែបនេះដល់ពេលចាញ់ក៏តគំនិតមិនកឹតចេញយ៉ាងណាទេចចកបានធ្វើដំណើរទៅរកសុភីទុនសាយឲ្យជួយដោះស្រាយពេលទៅដល់ទុនសាយសួរថាណៃបងចចកទៅណាមកណាម្តេចក៏ត្រហិបត្រហប់ដូច្នេះមានការអ្វីទៅបាទបងសុភីអើយខ្ញុំភ័យខ្លាចសត្វអណ្ដើកវាដេញតាមខាំខ្ញុំពីព្រោះការពិព្រឹកមិញខ្ញុំបានភ្នាល់វាលោតឆ្លងស្ទឹងចាញ់វាឥឡូវវាតាមខ្ញុំពីក្រោយហើយអូអញ្ចឹងទីតាបើដូច្នេះចូលបងកំភៃជួយយកដំដែកឲ្យខ្ញុំទៅខ្ញុំនឹងជួយបងឯងឲ្យរួចខ្លួនបានណាចចកក៏ខំប្រឹងដំដែកឲ្យសុភីទុនសាយដោយស្វាហាប់ព្រមជាមួយនឹងបែកញើសខ្ចាយពេលនោះស្រាប់តែអណ្ដើកបានវាមកដល់ល្មមហើយស្រែកសួរថាណៃបងចចកនៅទីនេះទេតាឯណាសត្វជើងមួយដែលបងថារកឲ្យខ្ញុំនោះម្ដេចមកក្រាស់នៅសងំទីនេះទៅវិញឈប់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 សិនបងអណ្ដើកខឹងបែបហ្នឹងបាក់សម្រោអស់ហើយចាំខ្ញុំជួយដោះស្រាយជូនអ្នកទាំងពីរណាទុនសាយថាហើយក៏លោតទៅអង្គុយលើខ្នងអណ្ដើកដោយអង្គុយច្រហោងដាក់ពងបីពព្រះមាត់អណ្ដើកអណ្ដើកក៏លូនក្បាលចេញមកខំពងទុនសាយដាច់អស់មួយកំណាត់ដោយឈឺចាប់ទ្រាំពំបានទុនសាយរត់យ៉ាងលឿនស្ទុះចូលទៅក្នុងព្រៃបាត់ទៅចំណែកឯចចកវិញពេលដែលឃើញទុនសាយរត់ដូចនោះនឹកស្មានថាប្រហែលជាទុនសាយទប់ទល់នឹងអណ្ដើកមិនបានទេក៏រត់តាមពីក្រោយទុនសាយមិនងាកក្រោយឡើយអណ្ដើកស្រែកសន្ធាប់ថាឈប់ឈប់ចចកចង្រៃឯងឆាប់រកសត្វជើងមួយមកឲ្យយើងភ្ល